បើបុគ្គលនឹងទម្លាប់សន្សំនិស័យអញខ្លាំងអញប្រកែមានតែអញបានធ្វើកើតមានណាដល់អញអាហ្នឹងយូរយូរទៅវាជាមនុស្សដែលគេអត់ហ៊ានប្រាប់បើនៅក្នុងធម៌លោកហៅទុបចោមានន័យថាប្របាក់បដៅគេលែងហ៊ានប្រាប់ទៀតបើទោះជាគេឃើញកំហុសនឹងក៏ដោយអានឹងទៅជាគ្រោះថ្នាក់ទៅវិញចឹងបានព្រះអង្គឲ្យយើងរក្សាចិត្តទម្លាប់ខ្លួនជាមនុស្សសុវចោមានន័យថាងាយបដៅងាយប្រាប់ពេលគេនិយាយប្រាប់ពីកំហុសខុសឆ្គងយើងទទួលហើយអរគុណដល់អ្នកដែលជួយប្រាប់កំហុសយើងនឹងឧបមាដូចជាអ្នកដែលប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងមិនមានអ្នកពវៀងពង្វងមានលេសច្រើនទេហើយមនុស្សនឹងជាមនុស្សដែលមានឱកាសអាចអភិវឌ្ឍខ្លួនឲ្យប្រសើរខ្ពង់ខ្ពស់ទៅបានព្រះអង្គប្រសើរថាដូចជាព្រះច័ន្ទចេញពីពពកអញ្ចឹងវាភ្លឺអញ្ចឹងយើងតប្រយ័ត្នប្រយែងចិត្តគំនិតរបស់យើងកុំឲ្យវាដុសស្នឹមទៅលើមានអ្នកការប្រកាន់គំនិតតលអញបានត្រូវគេមិនដល់អញហើយមិនចេះឲ្យតម្លៃគេនៅពេលដែលគេផ្ដល់យោបល់ពិភាក្សាអីហ្នឹងគឺថាអញមានតលអញតលគំនិតនិងគំនិតអញបានល្អបានខ្លាំងបានប្រកែហើយក៏គុំទម្លាប់ថាការងារហ្នឹងអត់ពីអញទៅដួលអាហ្នឹងជាលក្ខណៈរបស់មនុស្សដូចថាក្មេងខ្ចីមិនចេះបដោះអ្នកដែលបន្តការងារនឹងឲ្យនៅយូរវែងបានយើងស្លាប់ការងារនឹងស្លាប់ដែរមានន័យថាយើងជាមនុស្សខ្សោយអត់បន្តបេសកកម្មនឹងឲ្យបានយូរវែងឲ្យមានអ្នកណាមួយអាចធ្វើការងារនឹងជំនួសយើងបើទោះជាអត់ពីយើងទៅអានឹងចិត្តចង្អៀតចិត្តចង្អៀតចឹងវាបានអាយុខ្លីអាយុខ្លីទាំងខ្លួនយើងអាយុខ្លីទាំងការងារអញ្ចឹងម្នាក់វាមិនចេះអីគ្រប់រឿងទេយើងចេះនេះគេចេះនោះយើងចេះឲ្យតម្លៃគេគេក៏ស្រឡាញ់រាប់អានយើងគេជួយប្រាប់យើងគេជួយណែនាំយើងឲ្យបានរីកចម្រើនថែមបើយើងមានអ្នកច្រើនប្រកាន់ច្រើនគេខ្លាចហើយយើងក្រិននៅនឹងហើយយើងធ្វើការងារជាមួយគេមិនចុះអភិវឌ្ឍខ្លួនមិនបានខ្ពស់ហេតើតែជាមនុស្សសុវចោងាយបដៅទើបអភិវឌ្ឍខ្លួនបានចម្រើនមេឃរាំងមេឃភ្លៀងមេឃភ្លៀងមេឃរាំងជាដំណើររបស់ធម្មជាតិមានអ្នកណាខាត់បានទេជីវិតនេះមានសុខមានទុក្ខមានជួបមានព្រាត់មានចំណេញមានខាតមានសរសើរមាននិន្ទាជារឿងធម្មតាគ្មានអ្នកណាគេចផុតបានឡើយ។ បើមានបុណ្យច្រើនរួមផ្សំជាមួយការប្រឹងប្រែងផងក៏ជួបរឿងល្អរកស៊ីក៏ចេះតែកាក់កបទៅតែពេលបាបឲ្យផលក៏ជួបរឿងមិនល្អរកស៊ីខាតលងចុងទៅដំណើរជីវិតនេះមើលមិនឃើញទេសូមកុំផ្ដេកផ្ដួលកុំផ្ញើសេចក្តីសុខនៅលើអ្នកដទៃឬរបស់ខាងក្រៅទាំងស្រុងពេករបស់ទាំងនោះតែងមានការប្រែប្រួលទៅវិញជាធម្មតាពេលបានក៏ត្រូវទទួលដោយស្មារតីតែកុំមានមោទនភាពកុំអួតក្អេងក្អាងខ្លាំងពេកហើយពេលបាត់បង់ទៅវិញអ្នកត្រូវស្វែងយល់ពីដំណើរប្រែប្រួលនៃធម្មជាតិត្រូវរៀនទទួលស្គាល់ការពិតត្រូវដឹងថាអ្នកគ្មានសមត្ថភាពខាត់ខាំងដំណើរប្រែប្រួលនៃធម្មជាតិបានឡើយបើអ្នកមិនព្រមទេអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្វីៗមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេអ្នកត្រូវតែយល់ជីវិតនេះតែងជួបបញ្ហាអីចឹងឯងបើជួបហើយប្រឹងដោះទៅប្រឈមមុខទៅចាត់ទុកវាជាមេរៀនគិតថាវាជាផលនៃបាបចាស់ហើយយកវាជាឱកាសសម្រាប់អភិវឌ្ឍសមត្ថភាពបន្ថែមរួចបន្តដំណើរទៅមុខទៀតកុំដាក់ច្រវាក់ខ្នោះខ្នៀងខ្លួនឯងនៅក្នុងគុកអតីតកាលអីកុំបណ្ដោយឲ្យចិត្តអ្នកសោកសៅខ្លាំងពេកវានឹងនាំឲ្យអ្នកកើតទុក្ខកាន់តែខ្លាំងឡើងមិនខានរឹងមាំជីវិតមនុស្សម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបុណ្យច្រើនក៏មិនសូវជួបរឿងច្រើនទៅចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុក្ខពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួបពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុក្ខចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែមទ្រាំទៅថ្ងៃមិនចេះតែក្តៅរហូតទេ។ គង់នឹងជ្រេទៅភ្លើងក៏មិនចេះតែឆេះរហូតដែរគង់តែនឹងរលត់ទៅយប់ក៏មិនចេះតែងងឹតរហូតដែរគង់តែមានថ្ងៃរះពេលព្រឹកឡើងជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេគង់តែមានការប្រសើរឡើងបើអ្នកមិនទាន់អស់សង្ឃឹមងើបឡើងតស៊ូឡើងវិញហើយសាងអនាគតជាថ្មីបើបុគ្គលនឹងធ្លាប់ទទួលរងការគំរាមកំហែងធ្វើបាបវាយទាត់ធាក់ឬក៏ធ្វើបាបផ្លូវចិត្តឬក៏អ្នកនឹងធ្លាប់ឆ្លងកាត់របបឃោរឃៅកាប់សម្លាប់ឬក៏ជួបគ្រោះថ្នាក់ណាគួរឲ្យរន្ធត់បាត់បង់មនុស្សជាទីស្រឡាញ់អញ្ចឹងអារម្មណ៍នឹងវាធំក្នុងធម៌លោកហៅអតិមហន្តារម្មណ៍នឹងវាធ្វើឲ្យយើងចងចាំក្នុងចិត្តបានយូរហើយវាងាយនឹងប៉ះពាល់ផ្លូវចិត្តទៅថ្ងៃក្រោយទៀតមានរឿងមានហេតុអីតិចតួចសំឡេងខ្លាំងអីតិចតួចធ្វើឲ្យអ្នកនឹងឆាប់តក់ស្លុតឬក៏អ្នកនឹងជួយចិត្តគិតច្រើនព្រួយច្រើនបារម្ភច្រើនរឿងដែលមិនទាន់មកដល់នឹងចេះតែភ័យព្រួយបារម្ភឬក៏ជួយចិត្តដេកក្តៅក្រហាយស្ដាយក្រោយរឿងដែលហួសទៅហើយក៏វាធ្វើឲ្យចិត្តនឹងក្រៀមហើយងាយនឹងធ្លាក់ចូលទៅក្នុងភាពភ័យខ្លាចហ្នឹងអញ្ចឹងវាតតែយើងមានសតិមានស្មារតីហ្នឹងជាប្រចាំនៅក្នុងខ្លួនយើងកុំឲ្យសូវវាកុំសូវឲ្យវាដើរលេងទៅអតីតកាលឬក៏ទៅអនាគតច្រើនពេកដេកដើរឈរអង្គុយនិយាយស្ដីស្លៀកពាក់នឹងឲ្យស្មារតីនៅខ្លួនហ្នឹងកុំឲ្យមានតែខ្លួនណាឲ្យព្រលឹងចេញទៅបាត់ហ្នឹងខ្មែរយើងឃើញអ្នកភាំងហ្នឹងដូចថាព្រលឹងអត់សូវនៅខ្លួនណាអញ្ចឹងវាតតែទាញស្មារតីទាញចិត្តហ្នឹងមកនៅនឹងសកម្មភាពដែលយើងធ្វើជាប្រចាំហ្នឹងហើយបើចិត្តហ្នឹងវានឹកដល់រឿងអតីតកាលកន្លងហួសទៅហើយអញ្ចឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តគិតទេវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងវាផុតបាត់ទៅហើយអញ្ចឹងបើវាព្រួយរឿងដែលមិនទាន់មកដល់ស្មារតីហ្នឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យដែរបារម្ភដែរវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងមិនទាន់មកដល់ទេចាំពេលជួបវាចាំយើងដោះស្រាយវាហើយចិត្តហ្នឹងមកបំពេញការងារក្នុងពេលបច្ចុប្បន្នហ្នឹងរឿយដំបូងឡើយយើងអត់ឈ្នះវាទេចិត្តហ្នឹងវានៅតែគិតព្រួយគិតស្ដាយវិលវល់ចឹងហើយប៉ុន្តែវាភ័យវាព្រួយវាស្ដាយក៏វាតាមបាតុភូតរបស់ចិត្តចឹងទៅប៉ុន្តែយើងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យទេវាកើតហើយវារលត់ទៅវិញហើយកុំដេកព្រួយជាមួយអាចិត្តភ័យហ្នឹងតែព្រួយមួយវាមួម៉ៅមួយវារត់តែបានចិត្តតែអញ្ចឹងហៅវាត្រឡប់មកវិញឲ្យវាមកនៅនឹងបច្ចុប្បន្នបំពេញការងារណាដែលយើងត្រូវធ្វើហើយប្រាប់ខ្លួនឯងថាឥឡូវរឿងអតីតកាលហ្នឹងហួសហើយតែធ្វើម៉េចក៏កែមិនកើតដែរយកវាជាមេរៀនហើយនឹងរឿងអនាគតកាលចាំដល់ពេលចាំជួបចាំដោះស្រាយយើងរៀបចំនៅតែរៀបចំហ្នឹងប៉ុន្តែរឿងអនាគតយើងមិនអាចទស្សន៍ទាយបាន 100% ទេអញ្ចឹងបើផឹងឲ្យអស់ពីចិត្តពីថ្លើមថ្ងៃហ្នឹងឲ្យហើយបើថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងមិនមែនថាមិនឲ្យប្រុងប្រៀបវាប្រុងប្រៀបប៉ុន្តែក៏មិនឲ្យលក់ខ្លួនទៅឲ្យអនាគតកាលដេកភ័យដេកព្រួយរហូតដែរបើចិត្តវាភ័យកាត់ឡើងកំណត់ដឹងថា អូនេះចិត្តភ័យមកវាមកបន្លាចអញវាគ្រាន់តែជាចិត្តទេកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញប៉ុណ្ណាអញ្ចឹងយើងអត់ខ្លាយទៅជាជនរងគ្រោះរបស់ចិត្តភ័យហ្នឹងឯងយើងខ្លាយទៅជាប៉ូលីសតាមមើលចិត្តភ័យហ្នឹងវិញវានៅតែមកហ្នឹងយើងមិនអាចយកឈ្នះវាភ្លាមភ្លាមបានទេវាត្រូវការពេលវេលាអប់រំកាយវិចារចិត្តញ៉ាំគេងឲ្យបានត្រឹមត្រូវសម្រាកសម្រានឲ្យបានស្រួលបួលព្រោះពេលវេលាសម្រាកសម្រានហ្នឹងក៏មានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តរបស់យើងដែរហើយនឹងអឺសាដកដង្ហើមធ្វើសមាធិស្ដាប់ធម៌ហាត់ប្រាណហើយនឹងចូលទៅក្នុងព្រៃធម្មជាតិទៅកុំឲ្យនៅស្មុកស្មុកអាហ្នឹងវាស្រឡាញ់មនុស្សណាដែលចូលនៅចូលស្មុកស្មុកហ្នឹងវាចូលចិត្តមនុស្សហ្នឹងអញ្ចឹងមានឱកាសប្រស្រ័យតាក់ទងជាមួយមនុស្សដែលជាកល្យាណមិត្តក៏អាចជួយយើងហើយបើពិបាកខ្លាំងត្រូវទៅជួបពេទ្យដើម្បីជួយមានថ្នាំអីចឹងអញ្ចឹងយើងរក្សាសុខភាពផ្លូវកាយផងផ្លូវចិត្តផងហើយរៀនមិនជាជនរងគ្រោះរបស់ចិត្តភ័យព្រួយហ្នឹងឯងអាហ្នឹងយើងអាចធូរស្រាលតិចម្ដងតិចម្ដងពាក្យសម្ដីយើងអាចជួយអ្នកដែលកំពុងមានទុក្ខសោកវិបត្តិក្នុងផ្លូវចិត្តនឹងបានធូរស្បើយមកវិញដោយការពយល់ណែនាំហេតុផលអីចឹងទៅគ្នាបានធូរស្បើយដោយឱវាទរបស់ព្រះពុទ្ធចឹងជួយមនុស្សលោកបានច្រើនមែនតើប៉ុន្តែមាត់របស់យើងនឹងអាចក្លាយទៅជាអាវុធអាចក្លាយទៅជាលំពែងចាក់ធ្លាយពីតិចធ្លុះដល់បេះដូងអត់មានចេញឈាមមកតំណក់នេះប៉ុន្តែគេអាចឈឺចាប់ចងចាំមិនភ្លេចរហូតដល់ថ្ងៃស្លាប់ក៏សឹងមានដែរជាងតើយើងប្រយ័ត្នប្រយែងមុននឹងហាមុននឹងស្ដីមុននឹងនិយាយនឹងពិចារណាថាវាមានប្រយោជន៍អីដល់អ្នកស្ដាប់ទេតែយើងនិយាយនឹងដោយបំណងអីមានចិត្តល្អចង់ជួយប្រាប់ជួយណែនាំឬក៏ដោយការចំណែននិន្ទាឈ្នាននេះនិយាយឲ្យគេបែកបាក់ឆ្លោះប្រកែកគ្នាដោយចិត្តចំណែនអីចឹងទៅហ្នឹងយើងពិចារណាមើលខ្លួនឯងពីព្រោះបាបហ្នឹងវាចេញពីមាត់ហើយបាបចេញពីមាត់ហ្នឹងសាហាវជាងបាបចេញពីផ្លូវកាយទៅទៀតនៅក្នុងធម៌ហ្នឹងមានសម្ដែងការនិយាយញុះញង់ឲ្យគេបែកបាក់ឆ្លោះគ្នានឹងជាមហាបាបធ្ងន់មែនតើមានកម្មពៀវរាទៅមុខបែកបាក់ព្រាត់ប្រាសគ្នាឆ្លោះប្រកែកឬក៏ត្រូវគេចោទប្រកាន់ដោយអត់ដឹងរឿងអត់ដឹងហេតុផលអីក៏មានដែរទៅមុខទៀតអញ្ចឹងបានព្រះអង្គឲ្យយើងចេះប្រើសម្ដីនឹងឲ្យជាវជ័យសុចរិតជាវាចាដែលផ្ដល់ប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយចំណេះដឹងដោយគុណធម៌ដោយការភ្ញាក់រលឹកយើងមិនមែនមានមាត់ហើយចេះតាមងម៉ាំងមានដាតហើយចេះតែកលាស់ហើយវាបាបហើយវានាំឲ្យរឿងឆ្លោះគ្នានាំឲ្យកើតប្រេះឆាហើយយើងបង្កើតទម្លាប់មាស់មាត់ចេះតែចង់និយាយរឿងគេហើយពេលខ្លះវាអត់បានចម្រើនអីដល់ខ្លួនឯងទេគិតតែពីជួយចិត្តនិយាយពីអ្នកនេះពីអ្នកនោះទៅជាសម្ភបលាបៈនិយាយរឿងអត់ប្រយោជន៍រហូតដល់ពេលអ្នកខ្លះទៅជារឿងញុះញង់ហ្នឹងហើយឲ្យគេបែកបាក់យើងហើយយើងខ្លាចជាមនុស្សដែលគេមិនស្រឡាញ់គេមិនចូលចិត្តទេនៅក្នុងកន្លែងធ្វើការធ្វើងារតែយើងចង់មាត់ចង់កនិយាយបាតដៃខ្នងដៃអេកអូចហ្នឹងជាមនុស្សមិនអាចយកជាគ្នាបាន ឲ្យប្រកាសពជាទេហើយគេមិនទុកចិត្តអញ្ចឹងវាតើយើងមានសតិមានស្មារតីរៀនប្រើឲ្យទៅជាមធុភាន័យសម្ដីទឹកឃ្មុំមិនមែនទឹកឃ្មុំលេខតាមពឹសទេណាវាផ្អែមប៉ុន្តែមិនមែនលួយអេចអូចគេពីក្រោយអត់ទេបុព្វភាន័យសម្ដីផ្កានៅក្នុងធម៌លោកឲ្យជិះវៀងអំពីគូថភិន័យសម្ដីលិមួកដែលឬក៏ភាសាមួយទៀតលោកហៅផរុសវាចាសម្ដីបថៅកាប់គេកាប់ឯងអញ្ចឹងទៅអានឹងជាការទម្លាប់ក្នុងផ្លូវចិត្តហើយនឹងការហាត់ពុតលួតដំតាមផ្លូវវាចាហើយត្រូវមានស្មារតីត្រូវមានបញ្ញាទប់ស្កាត់កុំឲ្យវាចេះតែប្រផ្លេកប្រផ្លោចទៅកុំឲ្យយើងបដោយមាត់ឲ្យទៅបំរើបាបឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរយូរទៅក្លាយជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែក្លាយទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសៗទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អៗរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដោយ។ យូរៗទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីៗត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុក្ខក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូច្នេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតពេលយើងប្រគេនចង្ហាន់លោកហើយយើងសូត្រយ៉ាងកញ្ញទិសកសលហើយយើងជ្រោចទឹកប៉ុន្តែសួរជ្រោចទឹកហ្នឹងដើម្បីអីទឹកនេះវាត្រជាក់តំណាងឲ្យទឹកចិត្តមេត្តាយើងតាំងចិត្តថាអ្វីដែលយើងធ្វើក្នុងថ្ងៃនេះបុណ្យដែលយើងធ្វើក្នុងថ្ងៃនេះយើងសូមចែករំលែកដល់អ្នកដែលបានចែកឋានទៅមានមេដាបិតាជាដើមហ្នឹងហើយការបែងចែកនៅបុណ្យកុសលហ្នឹងឧបមាដូចជាការចែករំលែកនៅធាតុត្រជាក់ដល់អ្នកដែលបានស្លាប់ទៅហ្នឹងប៉ុន្តែសួរថាតលចាក់ទឹកបានដល់គាត់ណាថាមែនទេអាហ្នឹងជាប្រពៃណីទំនៀមទម្លាប់មកទៅពីសម័យព្រះក៏មានដែរពេលគេប្រគេនកុដិសាលាអញ្ចឹងគេប្រគេនលើកកុដិលើកសាលាប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធមិនកើតទេអញ្ចឹងគេដាក់លើពហោះព្រះអង្គតំណាងថាគេបានប្រគេនអញ្ចឹងទៅជានិមិត្តរូបទេហើយក៏យើងតាំងចិត្តឧទ្ទិសកុសលទៅបើមានទឹកក៏ចាក់អញ្ចឹងទៅបើគ្មានទេក៏មិនជាទាស់ខុសអីដែរទឹកនឹងជាតំណាងនៃទឹកចិត្តមេត្តាសេចក្តីស្រឡាញ់ការដឹងគុណរបស់យើងចំពោះមេដាបេដាជាការផ្សាយនៅសេចក្តីត្រជាក់ត្រជុំដល់អ្នកដែលបានស្លាប់ទៅជាបុព្វការីជននឹងហើយក៏មិនមែនចាំបាច់តាអ្នកដែលស្លាប់ទៅទេអ្នកនៅរស់ជុំវិញនឹងក៏ត្រូវការភាពត្រជាក់ត្រជុំទឹកចិត្តមេត្តាពីយើងដែរអញ្ចឹងក្នុងអត្ថន័យនេះគឺជាការផ្សាយទឹកចិត្តស្រឡាញ់ចែករំលែកបុណ្យកុសលដែលយើងបានធ្វើជូនដល់លោកអ្នកដ៏មានគុណប៉ុណ្ណឹងយើងគ្រាន់តែតាំងចិត្តក្នុងចិត្តទៅបើគ្មានទឹកថាសូមឧទ្ទិសបុណ្យកុសលនេះជូនដល់លោកឪពុកអ្នកម្ដាយឬក៏លោកយាយលោកតាឈ្មោះនេះសូមលោកឪពុកអ្នកម្ដាយមកទទួលបុណ្យកុសលពីខ្ញុំអញ្ចឹងទៅក៏បានដែរហ្នឹងជាការចែករំលែកបុណ្យនៅក្នុងធម៌លោកហៅថាបតិទានមយៈបុណ្យបុណ្យនៃការពីការចែករំលែកបុណ្យកុសលដល់អ្នកដែលបានធ្វើមរណកាលទៅឬក៏ចែករំលែកបុណ្យកុសលដល់អ្នកដែលនៅរស់ហ្នឹងក៏បានបុណ្យដែរអនុមោទនាជួយញាតិញោមសិក្សាពុទ្ធប្រវត្តិខ្លីៗក្នុងសៀវភៅសាសនសុភាសិតដល់ចិត្តវៈនិយាយពីចិត្តម្ដងក្នុងចំណុចនេះព្រះអង្គសម្ដែងថាចិត្តទេអ្នកនិយតិលោកោសត្វលោកនឹងមានចិត្តជាអ្នកដឹកនាំយើងធ្វើអីនិយាយអីគឺមានចិត្តនឹងជាអ្នកបញ្ជាបើយើងមិនបានគ្រប់គ្រងចិត្តល្អចិត្តនឹងប្រើឲ្យជេរគេប្រើឲ្យនិយាយដើមគេឬក៏ខ្លាំងជាងនឹងទៅចិត្តនឹងប្រើឲ្យទៅវាយគេសម្លាប់គេហើយបើចិត្តល្អ ប្រើឲ្យទៅថ្វាយអង្គមម៉ែថ្វាយអង្គមឪជូនលុយជូនកាក់ប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមចឹងចិត្តនឹងវាមានឥទ្ធិពលខ្លាំងណាស់វាអាចកែប្រែជោគវាសនាជីវិតបាន ប្រសិនបើចិត្តនឹងបានអប់រំនៅក្នុងគន្លងធម៌មួយចំណុចទៀតព្រះអង្គសម្ដែងថាចិត្តតាំងតន់តាំងសុខាវហੰចិត្តដែលគេបានទូមានល្អហើយរមែងនាំមកនៅសេចក្តីសុខអានឹងយើងប្រលែងចោលមិនបានទេចិត្តយើងនឹងវាមានអាសវៈគ្រឿងត្រាំនៅក្នុងវានឹងសត្វតែជាតិពុលសត្វតាកំហឹងគុំគួនចំណែនស្អប់ព្យាបាទលោភលន់ហើយគ្រឿងត្រាំអាក្រក់អាក្រក់ហ្នឹងវាធ្វើឲ្យយើងប្រព្រឹត្តអំពើបាបកម្មផ្សេងផ្សេងហើយក្តៅក្រហាយទាំងអស់គ្នាក្តៅក្រហាយទាំងយើងក្តៅក្រហាយទាំងអ្នកនៅជុំវិញខ្លួនហ្នឹងអញ្ចឹងតើតែយើងអប់រំទូមានរឿយរឿយទៅទើបបានជៀសវាងអំពីអំពើអាក្រក់ហ្នឹងចិត្តយើងវាអត់ស្ថិតនៅក្រោមឥទ្ធិពលរបស់អកុសលហ្នឹងយើងវាស្រាលទៅណាយើងអត់ទៅខឹងអត់ទៅគុំអត់ទៅចំណែននិន្ទាគេទេអញ្ចឹងវាបានសុខថងហ្នឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាវិហញ្ញតិចិត្តវសានុវតីថាអ្នកប្រព្រឹត្តតាមអំណាចចិត្តរមែងលំបាកឬទៅចិត្តនឹងប្រកបឲ្យទៅវាយគេទៅវាយគេប្រកបឲ្យទៅជេរគេជេរគេចិត្តនឹងវាអត់បានអប់រំល្អវាបជាយើងឲ្យធ្វើតាមវាចង់ណាបចោគេកដាលយប់ចោលចានចោលឆ្នាំងទៅអានឹងលំបាកហើយយើងមើលបងប្អូនខ្លះដែលមានបញ្ហាក្នុងគ្រួសារឬក៏ជេរបចោចងគំនុំគ្នាអីហ្នឹងគុំគួនគ្នាអីហ្នឹងវាមានបានសុខអីណាអ្នកប្រព្រឹត្តតាមអំណាចចិត្តហ្នឹងរមែងលំបាកនេះមួយទៀតព្រះអង្គសម្ដែងថាចិត្តេសង្កលិទ្ធេទុក្កតិបាដិកង្ខាកាលបើចិត្តសៅមងហើយទុក្កតិរមែងកើតប្រកបអានេះបើឧទាហរណ៍ថាមុននឹងស្លាប់ចិត្តរវើរវាយសោកស្ដាយជាប់ជំពាក់វិលវល់នឹងទ្រព្យរបស់កូនចៅខឹងគុំគួនអ្នកណាអីចឹងកណាចិត្តសៅមងចឹងពេលបដិសន្ធិថ្មីមិនល្អទេចឹងតឡាបដោតចិត្តមកនៅក្នុងកុសលធម៌អំពើល្អបុណ្យវិញបន្ទាប់មកព្រះអង្គសម្ដែងថាចិត្តទេអសង្កលិទ្ធេសុគតិបាដិកង្ខាកាលបើចិត្តមិនសៅមងហើយសុគតិរមែងកើតប្រកបចិត្តអ្នកនឹងចង់ទៅលើកុសលធម៌អំពើល្អបុណ្យដែលខ្លួនបានធ្វើហើយរឿងកូនចៅទ្រព្យសម្បត្តិដីប្រពន្ធអីយើងទៅគេចាត់ចែងគេចេះរស់ខ្លួនគេហើយបើទោះជាយើងពិបាកខ្វល់ចិត្តមុននឹងស្លាប់ហ្នឹងមិនដឹងទៅជួយអីគេបានហើយវាមានតែទាញទម្លាក់យើងទៅក្នុងអបាយភូមិអញ្ចឹងរក្សាចិត្តចុងក្រោយមរណាសន្នយវហ្នឹងឲ្យស្ថិតនៅក្នុងកុសលធម៌អាហ្នឹងទើបយើងមានបដិសន្ធិល្អទៅក្នុងកំណើតខាងមុខអនុមោទនាជួយញាតិញោមសិក្សាពីឱវាទពុទ្ធខ្លីៗក្នុងសៀវភៅសាសនសុភាសិតដល់វគ្គនិយាយពីកម្មអំពើព្រះអង្គសម្ដែងថាកម្មੰសត្វេវិភេចតិយតិទាំងហៃណបណៃតតាយៈកម្មឬក៏អំពើដែលយើងបានធ្វើនឹងជាអ្នកបែងចែកសត្វឲ្យថោកទាបឬក៏ឲ្យថ្លៃថ្លាជាងពីសម័យដើមគេថាព្រះជាអ្នកចាត់ចែងថាអូអ្នកនេះកើតក្នុងតកោខ្ពង់ខ្ពស់ជាសត្វខ្ពង់ខ្ពស់អ្នកនេះកើតក្នុងតកោថោកទាបជាសត្វថោកទាបពេលដែលព្រះពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គបដិវត្តផ្នត់គំនិតនឹងថាមិនមែនព្រះជាអ្នកចាត់ចែងថាមនុស្សនេះថោកទាបឬក៏ខ្ពង់ខ្ពស់ទេគឺអំពើដែលយើងបានធ្វើនឹងឯងបើបុគ្គលនឹង ទៅលួចគេគេហៅចោរហើយបើទោះជាអ្នកនឹងកើតក្នុងតកូលស្ដេចក្តីមន្ត្រីក្តីឬក៏តកូលអ្នករើសសម្រាមក្តីថោកទាបនឹងក្តីអញ្ចឹងតម្លៃរបស់មនុស្សមិនមែននៅលើព្រះជាអ្នកឲ្យទេតម្លៃរបស់មនុស្សគឺការងាររបស់អ្នកនឹងជាអ្នកឲ្យតម្លៃបើគាត់ចេះដឹងគាត់បង្រៀនគេគេហៅគ្រូបង្រៀនបើគាត់ទៅលេងល្បែងក្នុងតកូលណាក៏ដោយគឺអ្នកល្បែងហើយអ្នកផឹកហើយអញ្ចឹងអំពើដែលយើងបានប្រព្រឹត្តជាប្រចាំថ្ងៃហើយនឹងកម្មដែលយើងបានសាងពីអតីតមកបូកបញ្ចូលគ្នាកម្មទាំងពីរប្រភេទហ្នឹងនឹងផលិតថាយើងជាមនុស្សប្រភេទណាអញ្ចឹងកម្មអតីតជាឧបនិស្ស័យដែលយើងអន្សំមកយើងកែបានទេប៉ុន្តែកម្មបច្ចុប្បន្នយើងអាចកែបាន យើងអាចប្រឹងសាងសារជាថ្មីបានអ្នកខ្លះកម្មអតីតមិនល្អកើតមកក្រពិបាកប៉ុន្តែដោយសារមានឆន្ទៈក្នុងកុសល ប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្រធ្វើឲ្យខ្លួននឹងបានចាក់ចេញផុតអំពីភាពខ្មៅងងឹតហ្នឹងអញ្ចឹងមកងងឹតទៅវិញភ្លឺដោយសារកម្មបច្ចុប្បន្ននឹងឯងជាអ្នករៀបចំជីវិតរបស់អ្នកហ្នឹងឲ្យបានប្រសើរអញ្ចឹងព្រះអង្គសម្ដែងថាកម្មជាអ្នកចាត់ចែងមិនមែនព្រះជាអ្នកចាត់ចែងទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាសុការំសាធុនីសាធុអំពើល្អមនុស្សល្អធ្វើបានដោយងាយផ្ទុយទៅវិញអំពើអាក្រក់មនុស្សអាក្រក់ធ្វើបានដោយងាយដែរយើងមើលជេរវាយទាត់ធាក់កាប់សម្លាប់អីហ្នឹងមនុស្សល្អទៅធ្វើមិនកើតវាលើកដៃទៅធ្វើមិនរួចចេះប៉ុន្តែមនុស្សអាក្រក់ធ្វើអាងាយជេរប្រុយអបើសម័យពលពតវាយកាប់សម្លាប់សបាយទៀតបើដល់ពេលអំពើល្អមនុស្សល្អហ្នឹងចង់តែធ្វើចង់តែជួយឯងដោយសារទម្លាប់ចិត្តដោយសារមានឧបនិស្ស័យធ្វើទានជួយសង្គ្រោះឃើញគេបានសុខគាត់សបាយអញ្ចឹងគាត់ចេះចង់ធ្វើទៅទៀតទៅមានទ្រព្យមានរបស់អីនឹកដល់អ្នកមានគុណនឹកដល់ប្រសង់ទៅប្រគេនទៅជូនទៅដោយសេចក្តីគោរពបានសบายចិត្តហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងសុការំសាធុនីសាធុអំពើល្អហ្នឹងមនុស្សល្អងាយនឹងធ្វើប៉ុន្តែអំពើបាបហ្នឹងមនុស្សអាក្រក់ក៏ធ្វើក៏ងាយធ្វើដែរ ហ្នឹងជើញាតិញោមមករៀនអវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតកាលពីក្មេងអាត្មាចូលចិត្តអាននៅក្នុងអបមាទវៈនិយាយពីសេចក្តីមិនប្រមាទព្រះអង្គសម្ដែងថាអបមាទោអមតាំងបទាំងសេចក្តីមិនប្រមាទជាផ្លូវមិនស្លាប់មកគូហ្នឹងប្រមាទោមច្ចុណោបទាំងសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងបើយើងនិយាយក្នុងន័យសាមញ្ញបើឧទាហរណ៍ចាស់យើងជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពយើងបើកឡានអត់ពាក់ខ្សែក្រវ៉ាត់យើងតភ្លើងអត់មានពាក់ស្រោមដៃស្រោមជើងអីត្រឹមត្រូវដោយគិតថាអញប្រកែដល់ចុងក្រោយអាចឆក់ស្លាប់ទៅឬក៏គ្រោះថ្នាក់ដួលបែកក្បាលស្លាប់ភ្លាមទៅអាហ្នឹងសេចក្តីប្រមាទធ្វើប្រហែសក្នុងកិច្ចការងារប្រចាំថ្ងៃសេចក្តីប្រមាទរៀងជ្រៅទៅប្រមាទក្នុងវ័យអើយអញដូចមិនទាន់ដល់ពេលត្រូវគិតរឿងបុណ្យរឿងទានអីទេចាំចាស់បន្តិចទៅសេចក្តីប្រមាទថាអូអញសុខភាពល្អទេមិនអីទេអញ្ចឹងដូចថាធ្វើប្រហែសក្នុងការបំពេញបុណ្យនៅប្រមាទទៅលើអកុសលបន្តិចបន្តួចហ្នឹងមិនអីជេរវាមកប្រាវសិនណាដាក់វាសិនទៅអញ្ចឹងចេះបដោយចិត្តណាអញ្ចឹងអាប្រមាទលើកិលេសហ្នឹងមិនស្រួលទេវាយូរយូរទៅវាមានកម្លាំងវាមកលួចប្លន់សេចក្តីសុខ កុសលធម៌ពីចិត្តរបស់យើងទៅខឹងគេបន្តិចចំណែនគេបន្តិចស្អប់គេបន្តិចគុំគេបន្តិចរវើរវាយបន្តិចគិតច្រើនបន្តិចយូរយូរបន្តិចបន្តិចបន្តិចទៅវាលួចយកកុសលធម៌សេចក្តីសុខពីចិត្តយើងអស់ទៅអញ្ចឹងបានព្រះអង្គមិនឲ្យមានសេចក្តីប្រមាទទេមកចំណុចទៀតនេះព្រះអង្គសម្ដែងថាអបមាទញ្ចមេធាវីធនំសេដ្ឋੰវរគតិអ្នកប្រាជ្ញតែងរក្សាសេចក្តីមិនប្រមាទដូចគេរក្សាទ្រព្យដ៏ប្រសើរបំផុតអញ្ចឹងយើងមានសតិជាប្រចាំសតិតាមដានសកម្មភាពកាយវាចាចិត្តរបស់យើងហ្នឹងកុំឲ្យភ្លឹកភ្លាំងទៅរៀងមីងមាំងសេសើមនុស្សខ្វះសតិខ្វះស្មារតីហ្នឹងរៀងភ្លឹកភ្លឹកហើយយូរយូរទៅកើតទៅជាជំងឺផ្លូវចិត្តហើយអញ្ចឹងចាំបាច់ត្រូវមានសតិគ្រប់គ្រងសកម្មភាពគ្រប់គ្រងចិត្តជាប្រចាំល្អមិនល្អយើងមានសតិនឹងតាមដានជាប៉ូលីសសង្កេតមើលបើសិនជាចិត្តនឹងវាដើរក្នុងផ្លូវត្រូវយើងជួយហើយបើដើរក្នុងផ្លូវខុសយើងជួយទាញវាត្រឡប់មកវិញដូចអារម្មណ៍មកជួបជាមួយកល្យាណមិត្តសប្រមចារីអីចឹងទៅអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងដោយសេចក្តីមិនប្រមាទ ជើញញាតិញោមសិក្សាពុទ្ធវត្តខ្លីៗក្នុងសភៅសាសនសុភាសិតចំណុចមួយព្រះអង្គសម្ដែងថាខន្តិហិតសុខាវហាសេចក្តីអត់ធន់ជាគុណជាតិនាំមកនៅប្រយោជន៍និងសេចក្តីសុខដូចថាយើងមិនស្ថិតនៅក្រោមឥទ្ធិពលរបស់កំហឹងយើងអាចគ្រប់គ្រងចិត្តយើងបានយើងមិនយកកាយមិនយកវាចារបស់យើងនឹងទៅបំរើកំហឹងនិយាយជេរបតិចផ្ដាសាវាយទាត់ធាក់ឯងអញ្ចឹងមានរឿងអីក្នុងជីវិតយើងទប់ទល់បានយើងយកមកពិចារណាសិនមុននឹងសម្រេចចិត្តអញ្ចឹងយើងក្លាយទៅជាមនុស្សរឹងប៉ឹងជាអ្នកដែលមានគុណសម្បត្តិអាចជាទីពឹងរបស់គេអាចជាអ្នកដឹកនាំរបស់គេអញ្ចឹងបាននៅប្រយោជន៍ហើយនឹងសេចក្តីសុខអត់មានវិបត្តិនៅថ្ងៃក្រោយទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាពិយោទេវមនុស្សសានំមនីបោហោតិខន្តិកោពិយោប្រែថាជាទីពេញចិត្តទេវមនុស្សសានំនៃមនុស្សនិងទេវតាទាំងឡាយអ្នកមានខន្តីអ្នកមានសេចក្តីអត់ធន់ជាទីស្រឡាញ់ពេញចិត្តនៃទេវតានិងមនុស្សទាំងឡាយអញ្ចឹងយើងនៅក្បែរអ្នកដែលរឹងប៉ឹងផ្លូវចិត្តហ្នឹងយើងដូចថាវាតិចមនុស្សហ្នឹងជាមនុស្សដើមឈើមានម្លប់ជាមនុស្សដែលមិនមុងម៉ាំងឆុងឆាំងនាំរឿងក្តៅក្រហាយអុចយើងឲ្យឆេះទេជាងអ្នកដែលនៅក្បែរហ្នឹងក៏បានតិចគួរជាទីគោរពគួរជាទីស្រឡាញ់ហើយមិនមែនតែមនុស្សទេសូម្បីតែទេវតាមិនបាច់ថាទេវតាទេសូម្បីតែសត្វដេរិឆានក៏វាស្រឡាញ់អ្នកដែលចេះស្រឡាញ់វាដែរជាអ្នកដែលមានមេត្តាករុណាហ្នឹងអ្នកដែលឲ្យបាយទឹកឲ្យអីវារាល់ថ្ងៃហ្នឹងវាស្រឡាញ់ហើយវាជាពិសេសសត្វសំណក់ហ្នឹងវាស្មោះត្រង់នឹងម្ចាស់វាខ្លាំងអញ្ចឹងយើងរក្សាចិត្តឲ្យមានខន្តីច្រើនកុំសូវឲ្យកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងច្រើនពេកអនុមោទនាជាញាតិញោមសិក្សាឱវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតនេះដល់វគ្គនិយាយពីសេចក្តីក្រោធកោធវៈព្រះអង្គសម្ដែងថាកោធោចិត្តបកោបណោមានន័យថាសេចក្តីក្រោធធ្វើឲ្យចិត្តហ្នឹងកម្រើក។ កោតធួហ្នឹងប្រែថាក្រោតកោបណោហ្នឹងវាកម្រើកពេលណាយើងខឹងយើងជើបជួលយើងជួលច្បល់យើងញ័រដៃញ័រជើងបើនៅក្នុងក្បួនពេទ្យញ័រទាំងបេះដូងឈាមរត់នឹងក៏មិនល្អដែរហើយអ្នកនឹងអាចប្រឈមមុខនឹងជំងឺគាំងបេះដូងឬក៏ដាច់សរសៃឈាមខួរក្បាលទៀតក៏មានដែរមិនមែនឲ្យតែចិត្តកម្រើកទេសំបីកាយក៏កម្រើកដែរបើយើងនៅក្រោមឥទ្ធិពលរបស់កំហឹងខូចការធ្វើឲ្យប៉ះពាល់សេចក្តីសុខផ្ទាល់ខ្លួនផងប៉ះពាល់ដល់អ្នកដទៃនៅក្បែរខ្លួនផងមួយទៀតនេះព្រះអង្គសម្ដែងថាអន្ធតមੰតទាហោតិយ៉ាងកោធោសហតេនរាំងប្រែមកវិញថាសេចក្តីក្រោធគ្របសង្កត់អ្នករជនក្នុងកាលណាងងឹតរមែងមានក្នុងកាលនោះអញ្ចឹងពេលយើងខឹងយើងគិតអត់សូវបានវែងឆ្ងាយទេគិតខ្លីហើយច្រើនប្រើហិង្សាជាពាក្យសម្ដីកាយវិការវាយទាត់ធាក់គ្នាបាញ់បោះទៅចូលគុកចូលច្រវាក់ទៅអញ្ចឹងយើងគួរពិចារណាកុំឲ្យកំហឹងហ្នឹងវាមានឥទ្ធិពលខ្លាំងពេកមកលើជីវិតយើងជាវត្ថុជនហ្នឹងវានៅហើយប៉ះពាល់អារម្មណ៍មិនជាទីពេញចិត្តនាំឲ្យកើតទោសៈអញ្ចឹងពេលណាកើតទោសៈកំណត់ដឹងថាអូចិត្តអញខឹងណាស់អាទោសៈហ្នឹងខ្មោចតាអញ្ចឹងយើងអត់យកវាជាមិត្តភក្តិឯងវាមកយើងមានសតិជារបង មានបញ្ញាជាអ្នកយាមផ្លូវយើងកំណត់ដឹងសតិកំណត់ដឹងថាអូកំហឹងកើតឡើងបញ្ញាមកពន្យល់អើយកុំខឹងអីមនុស្សនឹងតែអញ្ចឹងអើយខឹងទៅវាពិបាកតែខ្លួនឯងហ្នឹងហើយអញ្ចឹងយើងមិនយកកំហឹងហ្នឹងមកអោបនឹងខ្លួនយើងទេហើយក៏យើងយល់តាមសភាវៈធម្មជាតិទៅយើងមិនខឹងខ្លាំងទេមនុស្សហ្នឹងឧបនិស្ស័យមកអញ្ចឹងនិយាយស្ដីបដៅថានៅតែថាប៉ុន្តែมันមានកំហឹងជាប់ទៅជាមួយទេបើមានកំហឹងជាប់ទៅជាមួយក៏ឆាប់ផ្លាស់ប្ដូរដែរនេះព្រះអង្គសម្ដែងមួយទៀតថាកោធោទុមេធៈគោចរោសេចក្តីក្រោធជាគោចររបស់មនុស្សល្ងងអានេះខ្មែរយើងចូលចិត្តប្រើពាក្យមួយថាមោបាំងមោបាំងមនុស្សល្ងងនោះចូលចិត្តល្មងលម៉ាំងឆុងឆាំងជេរវាយទាត់ធាក់ផឹកស៊ីឆ្លោះប្តីឆ្លោះប្រពន្ធវាយកូនវាយចៅអាហ្នឹងថាមនុស្សល្ងងនោះចិត្តចូលចិត្តប្រើអំពើហិង្សាចឹងព្រះអង្គប្រើពាក្យនៅក្នុងបត្រៃបិដកថាជាទីគោចរមានន័យថាមនុស្សក្រោតនឹងចូលចិត្តធ្វើអញ្ចឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទោសោកោថសមុទ្ឋាណោទោសមានសេចក្តីក្រោធជាសមុទ្ឋានទោសកំហុសទាំងកាយវាចាចិត្តរហូតអ្នកខ្លះជាប់គុកជាប់ច្រវាក់ហ្នឹងដោយសារមានសេចក្តីក្រោធហ្នឹងជាហេតុសមុទ្ឋានហ្នឹងប្រែថាជាហេតុដូចថាយើងខឹងមកផ្លែតអញ្ចឹងយកកំភ្លើងបាញ់ទូងយកកបិតកាប់គ្នាឬក៏ពេលខ្លះខឹងគេវ៉ាឡានអញ្ចឹងបុកឯងពីក្រោយអីចឹងទៅមកគ្រោះថ្នាក់ស្លាប់មនុស្សឬក៏ជាប់គុកជាប់ច្រវាក់អញ្ចឹងទៅទៀតក៏មានដែរនេះព្រះអង្គសម្ដែងមួយទៀតកោធាំងខេតថ្វាសុខੰសេតិតែសម្រាប់សេចក្តីក្រោធបានទើបនៅជាសុខតែយើងរៀនមានខន្តីមានអត់ធន់មានការអត់ឱនយោគយល់មានបញ្ញាអញ្ចឹងមិនមែនបានន័យថាអត់តប៉ុន្តែខាងក្នុងក្តៅអាហ្នឹងមិនឈ្មោះថាមានខន្តីទេអ្នកនឹងបង្ក្រាបខន្តីនឹងនៅខាងក្នុងតាមរយៈព្រះធម៌តាមរយៈសតិបញ្ញាស្មារតីបើទោះជាមានរឿងអីកើតឡើងខាងក្រៅក៏វាអត់រំជើបរំជួលដែរដូចដបោកចឹងដូចភ្នំថ្មតាន់ចឹងទោះជាខ្យល់ព្យុះក៏វាអត់អង្គើដែរយ៉ាងណាចិត្ត របស់យើងហ្នឹងជាពិសេសដូចព្រះអរហន្តដែលលោកអស់នៅកិលេសរំជើបរំជួលទៅអត់ទៅកើតទុក្ខនឹងរឿងខាងក្រៅនឹងដោយសារគេជេរដោយសារគេមិនគោរពអីនាំឲ្យកើតទុក្ខអត់ទេពីព្រោះលោកអស់គ្រឿងទាស់នៅខាងក្នុងចិត្តហើយអនុមោទនា ជាញាតិញោមសិក្សាពុទ្ធឱវាទខ្លីៗក្នុងសៀវភៅសាសនសុភាសិតនេះនិយាយពីសេចក្តីក្រោធនេះព្រះអង្គសម្ដែងថាកោធនោទុបណោហោតិអ្នកក្រោធជាអ្នកមានសម្បុរអាក្រក់កោធនោសេចក្តីក្រោធទុប្រែថាអាក្រក់វណ្ណៈទុបណៈប្រែថាពណ៌សម្បុរអាក្រក់នឹងយើងខឹងទៅមុខកញ៉ៃកញើមុខជ្រួញមុខក្រហមហើយបច្ចុប្បន្នមុខអាក្រក់ទៅមុខទៀតក្នុងធម៌និយាយពីកម្មនាំឲ្យកើតមកអត់ស្អាតគេអត់ចូលចិត្តអត់ស្រស់ឯមុខនោះដូចក្រូចសោចចឹងហ្នឹងអ្នកដែលសំខឹងច្រើននាំឲ្យរូបអាក្រក់មួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទុក្ខំសយតិកោធនោសយតិប្រែថាដេកទុក្ខំប្រជាទុក្ខអញ្ចឹងអ្នកក្រោតហ្នឹងតែងដេកជាទុក្ខទាំងដេកទាំងដើរទាំងឈរទាំងអង្គុយហ្នឹងប៉ុន្តែក្នុងកន្លែងហ្នឹងព្រះអង្គសម្ដែងដេកវាមិនសុខវាមួវាម៉ៅវាចេះតែគិតខឹងគុំចង់ធ្វើម៉េចឲ្យគេក្តៅប៉ុន្តែមុនខ្លួនឯងហ្នឹងក្តៅមុនគេហើយនេះព្រះអង្គសម្ដែងថាកោធាំងខេតហ្វាអ្នកសោចតិសម្រាប់សេចក្តីក្រោតបានមិនមានសេចក្តីសោកជាខាងក្រោយទេមិនធ្វើកំហុសមិនជ្រុលជ្រោះពាក្យសម្ដីមិនធ្វើអីដែលបំរើកំហឹងនាំឲ្យមានទោសជាប់គុកជាប់ច្បាក់អញ្ចឹងអាត្មាធ្លាប់ជួបញាតិញោមខ្លះដែរដែលគាត់ខឹងទៅវាយមុងម៉ាំងផុងផាំងចុងក្រោយគេដកសាក់ចេញពីស្មាហើយជាប់គុកជាប់ច្បាក់កូនប្រពន្ធនេះធ្លាក់ខ្លួនអត់មានអ្នកជំហរក្នុងគ្រួសារនឹងដោយសារកំហឹងវាធ្វើឲ្យមានសេចក្តីសោកអញ្ចឹងនេះព្រះអង្គសម្ដែងថាកោធៈសម្មតៈសម្មតោអាយសក្យ៉ាងនិគាចតិព្រះអង្គថាអ្នកស្រវឹងសុបដោយសេចក្តីក្រោធតែងដល់នៅភាពជាអ្នកឥតយោស័កចងេងចងាងនិយាយអត់ដឹងក្បាលដឹងកន្ទុយអត់ចេះគោរពគេអត់ចេះគោរពឯងអាហ្នឹងវាអាប់យោសអត់មានគេស្រឡាញ់គេចូលចិត្តទេកិត្តិយសគេឈ្មោះទៅណាក៏មិនល្អដែរអញ្ចឹងយើងព្យាយាមគ្របសង្កត់រក្សាកាយវាចាឲ្យបានល្អតាមរយៈមានខន្តីគ្រប់គ្រងចិត្តរបស់យើងនេះព្រះអង្គសម្ដែងថាបច្ឆាសោវិកតេកោធេអកាំងតធោវតបតិខាងក្រោយពេលសេចក្តីក្រោធនឹងរលត់បាត់ទៅអ្នកក្រោធនោះរមែងក្តៅក្រហាយដូចត្រូវភ្លើងឆេះអញ្ចឹងដំបូងឡើយដូចឆ្ងាញ់មាត់ជេរគេម៉ាំងម៉ាំងម៉ាំងអូបើក្នុង Facebook រងឲ្យចាក់ទៅបាញ់ចាក់ទៅចាក់មកជេរជ្រះឆ្អេះដាក់គ្នាអញ្ចឹងទៅប៉ុន្តែក្តៅក្រហាយគិតខ្វល់ហ៎ចាំមើលអញតវាមិនម៉េចអាហ្នឹងដូចយើងដុតខ្លួនឯងអញ្ចឹងបានព្រះអង្គសម្ដែងពីមរងាប់ដោយការមិនចងពៀនឹងឯងបើយើងបាចភ្លើងទៅបាចភ្លើងមកវាអត់ចេះរលត់ទេនេះព្រះអង្គសម្ដែងថាកោថជាតោបរាភវោអ្នកមានសេចក្តីក្រោធកើតហើយជាអ្នកវិនាសដោយជាក់ស្ដែងនឹងបើយើងឆ្លោះប្រកែកទាស់ទែងទៅបែកបាក់ពីគ្រួសារបវាយទាត់ធាក់គេទៅបងលុយឲ្យប៉ូលីសឲ្យគេចឹងទៅអស់ហើយវិនាសហើយបើត្រូវមានតំណាក់តំណងអីរស់ស៊ីឆ្លោះគ្នាលែងបានរស់ស៊ីជាមួយគ្នាទៅហើយបើនិយាយឲ្យជ្រៅទៅគឺវិនាសកុសលធម៌ខាងក្នុង លែងមានចិត្តបនចិត្តកតញ្ញូអីកើតហើយពីព្រោះកំហឹងហ្នឹងវាទៅបំផ្លាញកុសលហ្នឹងអស់ហើយចឹងជាសរុបមកវិញគឺយើងត្រូវមានសតិស្មារតីដើម្បីដូចរក្សាកុំឲ្យអាកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងបើមិនចឹងទេយើងក្លាយទៅជាទាសកបំរើកំហឹងវាប្រើឲ្យយើងនិយាយជេរវាយទាត់ធាក់ធ្វើអំពើអាក្រក់បាបកម្មធ្លាក់នរកធ្លាក់ប្រែតដោយសារយើងជាទាសករបស់កំហឹងយើងមិនអាចលះភ្លាមបានទេប៉ុន្តែត្រូវការអប់រំខ្លួនឯងការជួយពីអ្នកដទៃជុំវិញខ្លួនការវឹកហាត់ចិត្តឲ្យបានរឿយរឿយហ្នឹងយើងដុសខាត់ក្អែលស្នឹមនឹងទីម្ដងទីម្ដងយើងបានស្រាលពីកំហឹងហើយយើងក៏បានសុខច្រើនដែរអនុមោទនា ថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអ្នកណាខាត់បានទេនៅពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរដល់ពេលត្រូវគេងត្រូវសម្រាកជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អក៏ទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យនៅថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងពេលខ្លះបុណ្យឲ្យផលពេលខ្លះបាបឲ្យផលអ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូច្នោះឯងជាមនុស្សខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខយ៉ាងច្រើនមិនខាន ចិត្តនឹងវាមានតួនាទីដឹងរឿងនេះរឿងនោះហើយប៉ុន្តែបើយើងមិន ប្រយ័ត្នប្រយែងមិនមានស្មារតីជួយរក្សាទេវាដើរដឹងរឿងទៅពីទៅពីវាដើរគិតរឿងទៅប្រេះទៅផ្ដាស់អានឹងធ្វើឲ្យចិត្តនឹងរវើរវាយច្រើនស្មុគស្មាញច្រើនកើតទុក្ខច្រើនដែរឧទាហរណ៍ថាយើងចេះតែបដោយចិត្តឲ្យស្ដាយរឿងដែលកន្លងហួសទៅហើយចេះតែស្ដីបន្ទោសខ្លួនឯងមិនសមចឹងសោះមិនគួរសោះបើចេះទៅមានអីមកពីវានឹងបានចឹងអានឹងយើងបដោយចិត្តឲ្យទៅរស់នៅក្នុងអតីតកាលយើងបដោយឲ្យខ្មោចអតីតកាលមកលងចិត្តរបស់យើងអញ្ចឹងយើងអត់បានសុខទេពីព្រោះអារម្មណ៍ហ្នឹងវាមានមេរោគមកជាមួយមេរោគហ្នឹងតាមពិតទៅវានៅក្នុងចិត្តរបស់យើងគ្រាន់តែមានស្អីមកប៉ះបន្តិចទៅវារើឡើងវិញវាក្តៅវាកាហាយវាស្ដាយវាមួម៉ៅអញ្ចឹងទៅអញ្ចឹងតើឥឡូវយើងរៀនមានស្មារតីកំណត់ដឹងថាអូចិត្តអញគិតរឿងអតីតរឿងនឹងហួសហើយបើទោះជាយើងស្ដាយកើតទុកទៅក៏កែបានដែរអញ្ចឹងកាត់វាយកសតិជាអ្នកតាមដានហើយបញ្ញាមកកាត់ជាក្បិតកាត់កុំឲ្យវាតេនតាយយើងចាត់ទុកថាវាជាផលបាបទៅចោះអញ្ចឹងទៅមុខទៀតអញ្ចឹងក្បិតបញ្ញានោះមកកាត់ហើយបើចិត្តនឹងវាស្ថិតនៅក្នុងអារម្មណ៍ល្អឧទាហរណ៍ថាក្នុងធម៌ក្នុងសមាធិឬក៏ពិចារណាដល់អំពើល្អដែលយើងបានធ្វើហើយសប្បាយចិត្តទៅនឹកដល់ពុទ្ធពធព្រះសង្ឃនឹកដល់មេដាបេដាអីចឹងទៅយើងសប្បាយចិត្តយើងដឹងថាចិត្តរបស់យើងស្ថិតនៅក្នុងផ្លូវត្រូវហើយយើងជំរុញបន្ថែមស្មារតីដឹងថាដើរក្នុងផ្លូវត្រូវបញ្ញាជួយរុញឲ្យដំណើរចិត្តនឹងដើរឲ្យមកសែបគប់មិត្តល្អឲ្យចេះស្ដាប់ធម៌ឲ្យឧស្សាហ៍រំលឹកគុណពុទ្ធពធព្រះសង្ឃឲ្យឧស្សាហ៍នឹកដល់អំពើល្អដែលបានធ្វើហើយឲ្យមានសទ្ធាឲ្យមានមេត្តាឲ្យមានខន្តីអញ្ចឹងបញ្ញានឹងជួយរុញទៅអញ្ចឹងប៉ុន្តែនៅក្នុងជីវិតហ្នឹងវាមានរឿងដែលនាំឲ្យក្តៅក្រហល់ក្រហាយហ្នឹងច្រើនឧទាហរណ៍ពាក្យសម្ដីអ្នកដតីរឿងគេខ្ចីលុយមិនសងគេឌឺគេដងរឿងចំណែននិន្ទាឈ្នានេះពីអ្នកដតីអីចឹងទៅហើយបើយើងយកចិត្តទៅតាមដានរឿងចឹងនេះថាអញ្ចេះនោះថាអញ្ចោះអូអាហ្នឹងយើងយើងទៅតោងអារម្មណ៍ហ្នឹងហើយអារម្មណ៍ហ្នឹងវាមានមេរោគអញ្ចឹងវាឆ្លងមកយើងហើយអញ្ចឹងតោះតែយើងប្រយ័ត្នប្រយែងបើទទួលរឿងមិនល្អអាហ្នឹងធ្វើម៉េចទេជីវិតហ្នឹងវាមានចឹងហើយវាមានល្អខ្លះមិនល្អខ្លះចឹងហើយធម្មតាទេទ្រាំទៅមុខទៀតទៅដោះស្រាយទៅអាហ្នឹងកុំឲ្យយើងក្តៅក្រហាយមួម៉ៅនឹងរឿងដែលកើតឡើងអាហ្នឹងយើងកើតទៅជារឿងល្វើល្វាយកើតទុកមិនសុខចិត្តពិបាកឯងអាហ្នឹងតបច្ចុប្បន្នហ្នឹងក៏ត្រូវដោះស្រាយពេលបច្ចុប្បន្នអនាគតទៅទៀតឧទាហរណ៍រឿងដែលមិនទាន់មកដល់អញ្ចឹងអ្នកខ្លះមិនសមចិត្តភ័យព្រួយច្រើនពេកក៏វាធ្វើឲ្យរំខានផ្លូវចិត្តធ្វើអីអត់កើតគិតតែដេកភ័យអញ្ចឹងតើเราមានសតិតាមដានចិត្តមានស្មារតីជួយពយល់ចិត្តកុំឲ្យវាលួងនៅក្នុងផ្លូវខុសទាញឲ្យវាតម្កល់នៅក្នុងផ្លូវត្រូវសមាធិក្នុងធម៌ពយល់ចិត្តនឹងកុំឲ្យកើតទុក្ខអានឹងយើងមិនសូវរវើរវាយខ្លាំងទេ។ ទៅជាអាវុធអាចក្លាយទៅជាលំពែងចាក់ធ្លាយពីតិចធ្លុះដល់បេះដូងអត់មានចេញឈាមមកតំណក់នេះប៉ុន្តែគេអាចឈឺចាប់ចងចាំមិនភ្លេចរហូតដល់ថ្ងៃស្លាប់ក៏សឹងមានដែរជាងតើយើងប្រយ័ត្នប្រយែងមុននឹងហាមុននឹងស្ដីមុននឹងនិយាយនឹងពិចារណាថាវាមានប្រយោជន៍អីដល់អ្នកស្ដាប់ទេតែយើងនិយាយនឹងដោយបំណងអីមានចិត្តល្អចង់ជួយប្រាប់ជួយណែនាំឬក៏ដោយការចំណែននិន្ទាឈ្នានេះនិយាយឲ្យគេបែកបាក់ឆ្លោះប្រកែកគ្នាដោយចិត្តចំណែនអីចឹងទៅហ្នឹងយើងពិចារណាមើលខ្លួនឯងពីព្រោះបាបហ្នឹងវាចេញពីមាត់ហើយបាបចេញពីមាត់ហ្នឹងសាហាវជាងបាបចេញពីផ្លូវកាយទៅទៀតនៅក្នុងធម៌ហ្នឹងមានសម្ដែងការនិយាយញុះញង់ឲ្យគេបែកបាក់ឆ្លោះគ្នានឹងជាមហាបាបធ្ងន់មែនតើមានកម្មពៀវរាទៅមុខបែកបាក់ព្រាត់ប្រាសគ្នាឆ្លោះប្រកែកឬក៏ត្រូវគេចោទប្រកាន់ដោយអត់ដឹងរឿងអត់ដឹងហេតុផលអីក៏មានដែរទៅមុខទៀតចឹងបានព្រះអង្គឲ្យយើងចេះប្រើសម្ដីនឹងឲ្យជាវជ័យសុចរិតជាវាចាដែលផ្ដល់ប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយចំណេះដឹងដោយគុណធម៌ដោយការភ្ញាក់រលឹកយើងមិនមែនមានមាត់ឲ្យចេះតាមងម៉ាំងមានដាតឲ្យចេះតែកលាស់ហើយវាបាបហើយវានាំឲ្យរឿងឆ្លោះគ្នានាំឲ្យកើតប្រេះឆាហើយយើងបង្កើតទម្លាប់មាស់មាត់ចេះតែចង់និយាយរឿងគេហើយពេលខ្លះវាអត់បានចម្រើនអីដល់ខ្លួនឯងទេគិតតែពីជួយចិត្តនិយាយពីអ្នកនេះពីអ្នកនោះទៅជាសម្ភបលាបៈនិយាយរឿងអត់ប្រយោជន៍រហូតដល់ពេលអ្នកខ្លះទៅជារឿងញុះញង់ហ្នឹងហើយឲ្យគេបែកបាក់យើងហើយយើងខ្លាចជាមនុស្សដែលគេមិនស្រឡាញ់គេមិនចូលចិត្តទេនៅក្នុងកន្លែងធ្វើការធ្វើងារតែយើងចង់មាត់ចង់កនិយាយបាតដៃខ្នងដៃអេកអូចហ្នឹងជាមនុស្សមិនអាចយកជាគ្នាបានឲ្យប្រកបពជាទេហើយគេមិនទុកចិត្តអញ្ចឹងវាតតែយើងមានសតិមានស្មារតីរៀនប្រើឲ្យទៅជាមធុភាន័យសម្ដីទឹកឃ្មុំមិនមែនទឹកឃ្មុំលាយថាពឹសទេណាវាផ្អែមប៉ុន្តែមិនមែនលួយអេកអូចគេពីក្រោយអត់ទេបុព្វភាន័យសម្ដីផ្កានៅក្នុងធម៌លោកឲ្យជិះវៀងអំពីគូថភិន័យសម្ដីលាមកដែលឬក៏ភាសាមួយទៀតលោកហៅផរុសវាចាសម្ដីបថៅកាប់គេកាប់ឯងចឹងទៅអានឹងជាការទម្លាប់ក្នុងផ្លូវចិត្តហើយនឹងការហាត់ពុតលួចដំតាមផ្លូវវាចាហើយត្រូវមានស្មារតីត្រូវមានបញ្ញាទប់ស្កាត់កុំឲ្យវាចេះតែប្រផ្លេកប្រផ្លោចទៅកុំឲ្យយើងបដោយមាត់ឲ្យទៅបំរើបាបឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរយូរទៅក្លាយជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែក្លាយទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្ត ចេះតែគិតហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសៗទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដ ாய் យូរៗទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីៗត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុក្ខក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូច្នេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតពេលយើងប្រគេនចង្ហាន់លោកហើយយើងសូត្រយ៉ាងកញ្ញទិសកុសលហើយយើងជ្រោចទឹកប៉ុន្តែសួរជ្រោចទឹកហ្នឹងដើម្បីអីទឹកនេះវាត្រជាក់តំណាងឲ្យទឹកចិត្តមេត្តាយើងតាំងចិត្តថា អ្វីដែលយើងធ្វើក្នុងថ្ងៃនេះបុណ្យដែលយើងធ្វើក្នុងថ្ងៃនេះយើងសូមចែករំលែកដល់អ្នកដែលបានចែកឋានទៅមានមេដាបិតាជាដើមហ្នឹងហើយការបែងចែកនៅបុណ្យកុសលហ្នឹងឧបមាដូចជាការចែករំលែកនៅធាតុតិចដល់អ្នកដែលបានស្លាប់ទៅហ្នឹងប៉ុន្តែសួរថាតលចាក់ទឹកបានដល់គាត់ណាថាមែនទេអាហ្នឹងជាប្រពៃណីទំនៀមទម្លាប់មកទៅពីសម័យព្រះក៏មានដែរពេលគេប្រគេនកុដិសាលាអញ្ចឹងគេប្រគេនលើកកុដិលើកសាលាប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធមិនកើតទេអញ្ចឹងគេដាក់លើពហោះព្រះអង្គតំណាងថាគេបានប្រគេនអញ្ចឹងទៅជានិមិត្តរូបទេហើយក៏យើងតាំងចិត្តឧទ្ទិសកុសលទៅបើមានទឹកក៏ចាក់អញ្ចឹងទៅបើគ្មានទេក៏មិនជាទាស់ខុសអីដែរទឹកនឹងជាតំណាងនៃទឹកចិត្តមេត្តាសេចក្តីស្រឡាញ់ការដឹងគុណរបស់យើងចំពោះមេដាបេដាជាការផ្សាយនៅសេចក្តីតិចតិជុំដល់អ្នកដែលបានស្លាប់ទៅជាបុព្វការីជននឹងហើយក៏មិនមែនចាំបាច់តាអ្នកដែលស្លាប់ទៅទេអ្នកនៅរស់ជុំវិញហ្នឹងក៏ត្រូវការភាពតិចតិជុំទឹកចិត្តមេត្តាពីយើងដែរអញ្ចឹងក្នុងអត្ថន័យនេះគឺជាការផ្សាយទឹកចិត្តស្រឡាញ់ចែករំលែកបុណ្យកុសលដែលយើងបានធ្វើជូនដល់លោកអ្នកដ៏មានគុណប៉ុណ្ណឹងយើងគ្រាន់តែតាំងចិត្តក្នុងចិត្តទៅបើគ្មានទឹកថាសូមឧទ្ទិសបុណ្យកុសលនេះជូនដល់លោកឪពុកអ្នកម្ដាយឬក៏លោកយាយលោកតាឈ្មោះនេះសូមលោកឪពុកអ្នកម្ដាយមកទទួលបុណ្យកុសលពីខ្ញុំអញ្ចឹងទៅក៏បានដែរហ្នឹងជាការចែករំលែកបុណ្យនៅក្នុងធម៌លោកហៅថាបតិទានមយៈបុណ្យបុណ្យនៃការពីការចែករំលែកបុណ្យកុសលដល់អ្នកដែលបានធ្វើមរណកាលទៅឬក៏ចែករំលែកបុណ្យកុសលដល់អ្នកដែលនៅរស់ហ្នឹងក៏បានបុណ្យដែរអនុមោទនា ជួយញាតិញោមសិក្សាពុទ្ធវត្តខ្លីៗក្នុងសភៅសាសនសុភាសិតដល់ចិត្តវៈនិយាយពីចិត្តម្ដងក្នុងចំណុចនេះព្រះអង្គសម្ដែងថាចិត្តទេអ្នកនិយតិលោកោសត្វលោកនឹងមានចិត្តជាអ្នកដឹកនាំយើងធ្វើអីនិយាយអីគឺមានចិត្តនឹងជាអ្នកបញ្ជាបើយើងមិនបានគ្រប់គ្រងចិត្តល្អចិត្តនឹងប្រើឲ្យជេរគេប្រើឲ្យនិយាយដើមគេឬក៏ខ្លាំងជាងនឹងទៅចិត្តនឹងប្រើឲ្យទៅវាយគេសម្លាប់គេហើយបើចិត្តល្អប្រើឲ្យទៅថ្វាយគុំម៉ែថ្វាយគុំឪជូនលុយជូនកាក់ប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមជាងចិត្តនឹងវាមានឥទ្ធិពលខ្លាំងវាអាចកែប្រែជោគវាសនាជីវិតបានប្រសិនបើចិត្តនឹងបានអប់រំនៅក្នុងគន្លងធម៌មួយចំណុចទៀតព្រះអង្គសម្ដែងថាចិត្តតាំងតន់តាំងសុខាវហੰចិត្តដែលគេបានទូមានល្អហើយរមែងនាំមកនៅសេចក្តីសុខអានឹងយើងលែងចោលមិនបានទេចិត្តយើងនឹងវាមានអាសវៈគ្រឿងត្រាំនៅក្នុងវានឹងសត្វជាតិពុលសត្វតាកំហឹងគុំគួនចំណែនស្អប់ព្យាបាទលោភលន់ហើយគ្រឿងត្រាំអាក្រក់ហ្នឹងវាធ្វើឲ្យយើងប្រព្រឹត្តអំពើបាបកម្មផ្សេងផ្សេងហើយក្តៅក្រហាយទាំងអស់គ្នាក្តៅក្រហាយទាំងយើងក្តៅក្រហាយទាំងអ្នកនៅជុំវិញខ្លួនហ្នឹងអញ្ចឹងតើតែយើងអប់រំទូមានរឿយរឿយទៅទើបបានជៀសវាងអំពីអំពើអាក្រក់ហ្នឹងចិត្តយើងវាអត់ស្ថិតនៅក្រោមឥទ្ធិពលរបស់អកុសលហ្នឹងយើងវាស្រាទៅណាយើងអត់ទៅខឹងអត់ទៅគុំអត់ទៅចំណែននិន្ទាគេទេអញ្ចឹងវាបានសុខថងហ្នឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាវិហញ្ញតិចិត្តវសានុវតីថាអ្នកប្រព្រឹត្តតាមអំណាចចិត្តរមែងលំបាកឬទៅចិត្តនឹងប្រកបឲ្យទៅវាយគេប្រកបឲ្យទៅជេរគេចិត្តនឹងវាអត់បានអប់រំល្អវាបជាយើងឲ្យធ្វើតាមវាចង់ណាបចោគេកដាលយប់ចោលចានចោលឆ្នាំងទៅអានឹងលំបាកហើយយើងមើលបងប្អូនខ្លះដែលមានបញ្ហាក្នុងគ្រួសារឬក៏ជេរបចោចងគំនុំគ្នាអីហ្នឹងគុំគួនគ្នាអីហ្នឹងវាមានបានសុខអីណាអ្នកប្រព្រឹត្តតាមអំណាចចិត្តហ្នឹងរមែងលំបាកនេះមួយទៀតព្រះអង្គសម្ដែងថាចិត្តទេសង្កលិទ្ធេទុក្កតិបាដិកង្ខា កាលបើចិត្តសៅមងហើយទុក្គតិរមែងកើតប្រកបអានេះបើឧទាហរណ៍ថាមុននឹងស្លាប់ចិត្តរវើរវាយសោកស្ដាយជាប់ជំពាក់វិលវល់នឹងទ្រព្យរបស់កូនចៅខឹងគុំគួនអ្នកណាអីចឹងកណាចិត្តសៅមងចឹងពេលបដិសន្ធិថ្មីមិនល្អទេចឹងតឡាដោតចិត្តមកនៅក្នុងកុសលធម៌អំពើល្អបុណ្យវិញបន្ទាប់មកព្រះអង្គសម្ដែងថាចិត្តទេអសង្កលិទ្ធេសុគតិបាដិកង្ខាកាលបើចិត្តមិនសៅមងហើយសុគតិរមែងកើតប្រកបចិត្តអ្នកនឹងចង់ទៅលើកុសលធម៌អំពើល្អបុណ្យដែលខ្លួនបានធ្វើហើយរឿងកូនចៅទ្រព្យសម្បត្តិដីប្រពន្ធអីយើងទៅគេចាត់ចែងគេចេះរស់ខ្លួនគេហើយបើទោះជាយើងពិបាកខ្វល់ចិត្តមុននឹងស្លាប់ហ្នឹងមិនដឹងទៅជួយអីគេបានហើយវាមានតែទាញទម្លាក់យើងទៅក្នុងអបាយភូមិអញ្ចឹងរក្សាចិត្តចុងក្រោយមរណាសន្នយវហ្នឹងឲ្យស្ថិតនៅក្នុងកុសលធម៌អាហ្នឹងទើបយើងមានបដិសន្ធិល្អទៅក្នុងកំណើតខាងមុខអនុមោទនាជើញញាតិញោមសិក្សាអំពីឱវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតដល់វគ្គនិយាយពីកម្មអំពើព្រះអង្គសម្ដែងថាកម្មੰសត្វេវិភជ្ជតិយតិទាំងហៃណបណៃតតាយៈកម្មឬក៏អំពើដែលយើងបានធ្វើនឹងជាអ្នកបែងចែកសត្វឲ្យថោកទាបឬក៏ឲ្យថ្លៃថ្លាជាងពីសម័យដើមគេថាព្រះជាអ្នកចាត់ចែងថាអូអ្នកនេះកើតក្នុងតកោខ្ពង់ខ្ពស់ជាសត្វខ្ពង់ខ្ពស់អ្នកនេះកើតក្នុងតកោថោកទាបជាសត្វថោកទាបពេលដែលព្រះពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គបដិវត្តផ្នត់គំនិតនឹងថាមិនមែនព្រះជាអ្នកចាត់ចែងថាមនុស្សនេះថោកទាបឬក៏ខ្ពង់ខ្ពស់ទេគឺអំពើដែលយើងបានធ្វើនឹងឯងបើបុគ្គលនឹងទៅលួចគេហៅចោលហើយបើទោះជាអ្នកនឹងកើតក្នុងតកូលស្ដេចក្តីមន្ត្រីក្តីឬក៏តកូលអ្នករើសសម្រាមក្តីថោកទាបនឹងក្តីអញ្ចឹងតម្លៃរបស់មនុស្សមិនមែននៅលើព្រះជាអ្នកឲ្យទេតម្លៃរបស់មនុស្សគឺការងាររបស់អ្នកនឹងជាអ្នកឲ្យតម្លៃបើគាត់ចេះដឹងគាត់បង្រៀនគេហៅគ្រូបង្រៀនបើគាត់ទៅលេងល្បែងក្នុងតកូលណាក៏ដោយគឺអ្នកល្បែងហើយអ្នកផឹកហើយអញ្ចឹងអំពើដែលយើងបានប្រព្រឹត្តជាប្រចាំថ្ងៃហើយនឹងកម្មដែលយើងបានសាងពីអតីតមកបូកបញ្ចូលគ្នាកម្មទាំងពីរប្រភេទហ្នឹងនឹងផលិតថាយើងជាមនុស្សប្រភេទណាអញ្ចឹងកម្មអតីតជាឧបនិស្ស័យដែលយើងអន្សំមកយើងកែបានទេប៉ុន្តែកម្មបច្ចុប្បន្នយើងអាចកែបានយើងអាចប្រឹងសាងសារជាថ្មីបានអ្នកខ្លះកម្មអតីតមិនល្អកើតមកក្រពិបាកប៉ុន្តែដោយសារមានឆន្ទៈក្នុងកុសលប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្រធ្វើឲ្យខ្លួននឹងបានចាក់ចេញផុតអំពីភាពខ្មៅងងឹតហ្នឹងអញ្ចឹងមកងងឹតទៅវិញភ្លឺដោយសារកម្មបច្ចុប្បន្ននឹងឯងជាអ្នករៀបចំជីវិតរបស់អ្នកហ្នឹងឲ្យបានប្រសើរអញ្ចឹងព្រះអង្គសម្ដែងថាកម្មជាអ្នកចាត់ចែងមិនមែនព្រះជាអ្នកចាត់ចែងទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាសុកាំងសាធុនីសាធុអំពើល្អមនុស្សល្អធ្វើបានដោយងាយផ្ទុយទៅវិញអំពើអាក្រក់មនុស្សអាក្រក់ធ្វើបានដោយងាយដែរយើងមើលជេរវាយទាត់ធាក់កាប់សម្លាប់អីហ្នឹងមនុស្សល្អទៅធ្វើមិនកើតវាលើកដៃទៅធ្វើមិនរួចទេប៉ុន្តែមនុស្សអាក្រក់ធ្វើបានងាយជេរប្រុយបើសម័យប៉ុលពតវាយកាប់សម្លាប់សបាយទៀតបើដល់ពេលអំពើល្អ មនុស្សល្អហ្នឹងចង់តែធ្វើចង់តែជួយឯងដោយសារទម្លាប់ចិត្តដោយសារមានឧបនិស្ស័យធ្វើទានជួយសង្គ្រោះឃើញគេបានសុខគាត់សប្បាយអញ្ចឹងគាត់ចេះតែចង់ធ្វើទៅទៀតទៅមានទ្រព្យមានរបស់អីនឹកដល់អ្នកមានគុណនឹកដល់ព្រះសង្ឃទៅប្រគេនទៅជូនទៅដោយសេចក្តីគោរពបានសប្បាយចិត្តហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងសុការំសាធុនាសាធុអំពើល្អហ្នឹងមនុស្សល្អងាយនឹងធ្វើប៉ុន្តែអំពើបាបហ្នឹងមនុស្សអាក្រក់ក៏ធ្វើក៏ងាយធ្វើដែរថ្ងៃហ្នឹងជើញញាតិញោមមករៀនឱវាទព្រះពុទ្ធខ្លីៗក្នុងសៀវភៅសាសនសុភាសិតកាលពីក្មេងអាត្មាចូលចិត្តអាននៅក្នុងអបមាទវៈនិយាយពីសេចក្តីមិនប្រមាទព្រះអង្គសម្ដែងថាអបមាទោអមតាំងបទាំងសេចក្តីមិនប្រមាទជាផ្លូវមិនស្លាប់មកគូហ្នឹងប្រមាទោមច្ចុណោបទាំងសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងបើយើងនិយាយក្នុងន័យសាមញ្ញបើឧទាហរណ៍ចាស់យើងជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពយើងបើកឡានអត់ពាក់ខ្សែក្រវ៉ាត់យើងតភ្លើងអត់មានពាក់ស្រោមដៃស្រោមជើងអីត្រឹមត្រូវដោយគិតថាអញប្រកែដល់ចុងក្រោយអាចឆក់ស្លាប់ទៅឬក៏គ្រោះថ្នាក់ដួលបែកក្បាលស្លាប់ភ្លាមទៅអាហ្នឹងសេចក្តីប្រមាទធ្វើប្រហែសក្នុងកិច្ចការងារប្រចាំថ្ងៃសេចក្តីប្រមាទរៀងជ្រៅទៅប្រមាទក្នុងវ័យអើយអញដូចមិនទាន់ដល់ពេលត្រូវគិតរឿងបុណ្យរឿងទានអីទេចាំចាស់បន្តិចទៅសេចក្តីប្រមាទថាអូអញសុខភាពល្អទេមិនអីទេអញ្ចឹងដូចថាធ្វើប្រហែសក្នុងការបំពេញបុណ្យនៅប្រមាទទៅលើអកុសលបន្តិចបន្តួចហ្នឹងមិនអីជេរវាមកប្រាវសិនទៅដាក់វាសិនទៅអញ្ចឹងចេះបដោយចិត្តណាអញ្ចឹងអាប្រមាទលើកិលេសហ្នឹងមិនស្រួលទេវាយូរយូរទៅវាមានកម្លាំងវាមកលួចប្លន់សេចក្តីសុខកុសលធម៌ពីចិត្តរបស់យើងទៅខឹងគេបន្តិចចំណែនគេបន្តិចស្អប់គេបន្តិចគុំគេបន្តិចរវើរវាយបន្តិចគិតច្រើនបន្តិចយូរយូរបន្តិចបន្តិចបន្តិចទៅវាលួចយកកុសលធម៌សេចក្តីសុខពីចិត្តយើងអស់ទៅអញ្ចឹងបានព្រះអង្គមិនឲ្យមានសេចក្តីប្រមាទទេមកចំណុចទៀតនេះព្រះអង្គសម្ដែងថាអបមាទែងចមេធាវីធនំសេដ្ឋੰវរគតិអ្នកប្រាជ្ញតែងរក្សាសេចក្តីមិនប្រមាទដូចគេរក្សាទ្រព្យដ៏ប្រសើរបំផុតអញ្ចឹងយើងមានសតិជាប្រចាំសតិតាមដានសកម្មភាពកាយវាចាចិត្តរបស់យើងហ្នឹងកុំឲ្យភ្លឹកភ្លាំងទៅរាងមីងមាំងសេសើមនុស្សខ្វះសតិខ្វះស្មារតីហ្នឹងរាងភ្លឹកហើយយូរយូរទៅកើតទៅជាជំងឺផ្លូវចិត្តហើយអញ្ចឹងចាំបាច់ត្រូវមានសតិគ្រប់គ្រងសកម្មភាពគ្រប់គ្រងចិត្តជាប្រចាំល្អមិនល្អយើងមានសតិហ្នឹងតាមដានជាប៉ូលីសសង្កេតមើលបើសិនជាចិត្តហ្នឹងវាដើរក្នុងផ្លូវត្រូវយើងជួយហើយបើដើរក្នុងផ្លូវខុសយើងជួយទាញវាត្រឡប់មកវិញដូចអារម្មណ៍មកជួបជាមួយកល្យាណមិត្តសប្រមចារីអីចឹងទៅអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងដោយសេចក្តីមិនប្រមាទជើញញាតិញោមសិក្សាពុទ្ធវត្តខ្លីៗក្នុងសៀវភៅសាសនសុភាសិតចំណុចមួយព្រះអង្គសម្ដែងថាខន្តិហិតសុខាវហាសេចក្តីអត់ធន់ជាគុណជាតិនាំមកនៅប្រយោជន៍និងសេចក្តីសុខដូចថាយើងមិនស្ថិតនៅក្រោមឥទ្ធិពលរបស់កំហឹងយើងអាចគ្រប់គ្រងចិត្តយើងបានយើងមិនយកកាយមិនយកវាចារបស់យើងនឹងទៅ បំរើកំហឹងនិយាយជេរបតិចផ្ដាសាវាយទាត់ធាក់ឯងអញ្ចឹងមានរឿងអីក្នុងជីវិតយើងទប់ទល់បានយើងយកមកពិចារណាសិនមុននឹងសម្រេចចិត្តអញ្ចឹងយើងក្លាយទៅជាមនុស្សរឹងប៉ឹងជាអ្នកដែលមានគុណសម្បត្តិអាចជាទីពឹងរបស់គេអាចជាអ្នកដឹកនាំរបស់គេអញ្ចឹងបាននៅប្រយោជន៍ហើយនឹងសេចក្តីសុខអត់មានវិបត្តិនៅថ្ងៃក្រោយទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាពិយោទេវមនុស្សានំមនីបោហោតិខន្តិកោពិយោប្រែថាជាទីពេញចិត្តទេវមនុស្សានំនៃមនុស្សនិងទេវតាទាំងឡាយអ្នកមានខន្តីអ្នកមានសេចក្តីអត់ធន់ជាទីស្រឡាញ់ពេញចិត្តនៃទេវតានិងមនុស្សទាំងឡាយអញ្ចឹងយើងនៅក្បែរអ្នកដែលរឹងប៉ឹងផ្លូវចិត្តហ្នឹងយើងដូចថាវាតិចមនុស្សហ្នឹងជាមនុស្សដើមឈើមានម្លប់ជាមនុស្សដែលមិនមុងម៉ាំងឆុងឆាំងនាំរឿងក្តៅក្រហាយអុចយើងឲ្យឆេះទេជាងអ្នកដែលនៅក្បែរហ្នឹងក៏បានតិចគួរជាទីគោរពគួរជាទីស្រឡាញ់ហើយមិនមែនតែមនុស្សទេសូម្បីតែទេវតាមិនថាទេវតាទេសូម្បីតែសត្វតិរច្ឆានក៏វាស្រឡាញ់អ្នកដែលចេះស្រឡាញ់វាដែរជាអ្នកដែលមានមេត្តាករុណាហ្នឹងអ្នកដែលឲ្យបាយទឹកឲ្យអីវារាល់ថ្ងៃហ្នឹងវាស្រឡាញ់ហើយវាជាពិសេសសត្វសំណក់ហ្នឹងវាស្មោះត្រង់នឹងម្ចាស់វាខ្លាំងអញ្ចឹងយើងរក្សាចិត្តឲ្យមានខន្តីច្រើនកុំសូវឲ្យកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងច្រើនពេកអនុមោទនា ជាញាតិញោមសិក្សាឱវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតនេះដល់វគ្គនិយាយពីសេចក្តីក្រោធកោធវៈព្រះអង្គសម្ដែងថាកោធោចិត្តបកោបណោមានន័យថាសេចក្តីក្រោធធ្វើឲ្យចិត្តហ្នឹងកម្រើកកោធោហ្នឹងប្រែថាក្រោធកោបណោហ្នឹងវាកម្រើកពេលណាយើងខឹងយើងជើបជួលយើងជួលច្បល់យើងញ័រដៃញ័រជើងបើនៅក្នុងក្បួនពេទ្យញ័រទាំងបេះដូងឈាមរត់នឹងក៏មិនល្អដែរហើយអ្នកនឹងអាចប្រឈមមុខនឹងជំងឺគាំងបេះដូងឬក៏ដាច់សរសៃឈាមខួរក្បាលទៀតក៏មានដែរមិនមែនឲ្យតែចិត្តកម្រើកទេសូម្បីកាយក៏កម្រើកដែរបើយើងនៅក្រោមឥទ្ធិពលរបស់កំហឹងខូចការធ្វើឲ្យប៉ះពាល់សេចក្តីសុខផ្ទាល់ខ្លួនផងប៉ះពាល់ដល់អ្នកដទៃនៅក្បែរខ្លួនផងមួយទៀតនេះព្រះអង្គសម្ដែងថាអន្ធតមੰតទាហោតិយ៉ាងកោធោសហតេនរាំងប្រែមកវិញថាសេចក្តីក្រោធគ្របសង្កត់អ្នករជនក្នុងកាលណាងងឹតរមែងមានក្នុងកាលនោះអញ្ចឹងពេលយើងខឹងយើងគិតអត់សូវបានវែងឆ្ងាយទេគិតខ្លីហើយច្រើនប្រើហិង្សាជាពាក្យសម្ដីកាយវិការវាយទាត់ធាក់គ្នាបាញ់បោះទៅចូលគុកចូលច្បាក់ទៅអញ្ចឹងយើងគួរពិចារណាកុំឲ្យកំហឹងហ្នឹងវាមានឥទ្ធិពលខ្លាំងពេកមកលើជីវិតយើងជាវត្ថុជនហ្នឹងវានៅហើយប៉ះពាល់អារម្មណ៍មិនជាទីពេញចិត្តនាំឲ្យកើតទោសៈចឹងពេលណាកើតទោសៈកំណត់ដឹងថាអូចិត្តអញខឹងណាស់អាទោសៈហ្នឹងខ្មោចតាអញ្ចឹងយើងអត់យកវាជាមិត្តភក្តិឯងវាមកយើងមានសតិជារបងមានបញ្ញាជាអ្នកយាមផ្លូវយើងកំណត់ដឹងសតិកំណត់ដឹងថាអូកំហឹងកើតឡើងបញ្ញាមកពន្យល់អើយកុំខឹងអីមនុស្សនឹងតែអញ្ចឹងអើយខឹងទៅវាពិបាកតែខ្លួនឯងហ្នឹងហើយអញ្ចឹងយើងមិនយកកំហឹងហ្នឹងមកអោបនឹងខ្លួនយើងទេហើយក៏យើងយល់តាមសភាវៈធម្មជាតិទេយើងមិនខឹងខ្លាំងទេមនុស្សហ្នឹង ឧបនិស្ស័យមកអញ្ចឹងនិយាយស្ដីបដៅថានៅតែថាប៉ុន្តែมันមានកំហឹងជាប់ទៅជាមួយទេ បើមានកំហឹងជាប់ទៅជាមួយក៏ឆាប់ផ្លាស់ប្ដូរដែរនេះព្រះអង្គសម្ដែងមួយទៀតថាកោធោទុមេធៈគោចរោសេចក្តីក្រោធជាគោចររបស់មនុស្សល្ងងអានេះខ្មែរយើងចូលចិត្តប្រើពាក្យមួយថាម៉ោបាំងម៉ោបាំងមនុស្សល្ងងនឹងចូលចិត្តលមងលម៉ាំងឆុងឆាំងជេរវាយទាត់ធាក់ផឹកស៊ីឆ្លោះប្តីឆ្លោះប្រពន្ធវាយកូនវាយចៅអានឹងថាមនុស្សល្ងងនឹងចិត្តចូលចិត្តប្រើអំពើហិង្សាចឹងព្រះអង្គប្រើពាក្យនៅក្នុងបត្រៃបិដកថាជាទីគោចរមានន័យថាមនុស្សក្រោតនឹងចូលចិត្តធ្វើអញ្ចឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទោសោកោថសមុទ្ឋាណោទោសមានសេចក្តីក្រោធជាសមុទ្ឋានទោសកំហុសទាំងកាយវាចាចិត្តរហូតអ្នកខ្លះជាប់គុកជាប់ច្រវាក់ហ្នឹងដោយសារមានសេចក្តីក្រោធហ្នឹងជាហេតុសមុទ្ឋានហ្នឹងប្រែថាជាហេតុដូចថាយើងខឹងមកផ្លែតអញ្ចឹងយកកំភ្លើងបាញ់ទូងយកកបិតកាប់គ្នាឬក៏ពេលខ្លះខឹងគេវ៉ាឡានអញ្ចឹងបុកឯងពីក្រោយអីចឹងទៅមកគ្រោះថ្នាក់ស្លាប់មនុស្សឬក៏ជាប់គុកជាប់ច្រវាក់អញ្ចឹងទៅទៀតក៏មានដែរនេះព្រះអង្គសម្ដែងមួយទៀតកោធាំងខេតថ្វាសុខੰសេតិតែសម្លាប់សេចក្តីក្រោធបានទើបនៅជាសុខតែយើងរៀនមានខន្តីមានអត់ធន់មានការអត់ឱនយោគយល់មានបញ្ញាអញ្ចឹងមិនមែនបានន័យថាអត់តប៉ុន្តែខាងក្នុងក្តៅអាហ្នឹងមិនឈ្មោះថាមានខន្តីទេអ្នកនឹងបង្ក្រាបខន្តីនឹងនៅខាងក្នុងតាមរយៈព្រះធម៌តាមរយៈសតិបញ្ញាស្មារតីបើទោះជាមានរឿងអីកើតឡើងខាងក្រៅក៏វាអត់រំជើបរំជួលដែរដូចដបោកចឹងដូចភ្នំថ្មតាន់ចឹងទោះជាខ្យល់ព្យុះក៏វាអត់អង្គើដែរយ៉ាងណាចិត្តរបស់យើងហ្នឹងជាពិសេសដូចព្រះអរហន្តដែលលោកអស់នៅកិលេសរំជើបរំជួលទៅអត់ទៅកើតទុកនឹងរឿងខាងក្រៅនឹងដោយសារគេជេរដោយសារគេមិនគោរពអីនាំឲ្យកើតទុកអត់ទេពីព្រោះលោកអស់គ្រឿងទាស់នៅខាងក្នុងចិត្តហើយអនុមោទនាជាញាតិញោមសិក្សាពុទ្ធឱវាទខ្លីៗក្នុងសភៅសាសនសុភិសិទ្ធនេះនិយាយពីសេចក្តីក្រោធនេះព្រះអង្គសម្ដែងថាកោធនោទុបណោហោតិអ្នកក្រោធជាអ្នកមានសម្បុរអាក្រក់កោធនោសេចក្តីក្រោធទុប្រែថាអាក្រក់វណ្ណៈទុបណៈប្រែថាពណ៌សម្បុរអាក្រក់នឹងយើងខឹងទៅមុខកញែកញើមុខជ្រួញមុខក្រហមហើយបច្ចុប្បន្នមុខអាក្រក់ទៅមុខទៀតក្នុងធម៌និយាយពីកម្មនាំឲ្យកើតមកអត់ស្អាតគេអត់ចូលចិត្តអត់ស្រស់ឯមុខនឹងដូចក្រូចសោចចឹងហ្នឹងអ្នកដែលសំខឹងច្រើននាំឲ្យរូបអាក្រក់មួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទុក្ខំសយតិកោធនោសយតិប្រែថាដេកទុក្ខំប្រជាទុក្ខអញ្ចឹងអ្នកក្រោធហ្នឹងតែងដេកជាទុក្ខទាំងដេកទាំងដើរទាំងឈរទាំងអង្គុយហ្នឹងប៉ុន្តែក្នុងកន្លែងហ្នឹងព្រះអង្គសម្ដែងដេកវាមិនសុខវាមួវាម៉ៅវាចេះតែគិតខឹងគុំចង់ធ្វើម៉េចឲ្យគេក្តៅប៉ុន្តែមុនខ្លួនឯងហ្នឹងក្តៅមុនគេហើយនេះព្រះអង្គសម្ដែងថាកោធាំងខេតថ្វាអ្នកសោចតិសម្លាប់សេចក្តីក្រោធបានមិនមានសេចក្តីសោកជាខាងក្រោយទេមិនធ្វើកំហុសមិនជ្រុលជ្រោះពាក្យសម្ដីមិនធ្វើអីដែលបំរើកំហឹងនាំឲ្យមានទោសជាប់គុកជាប់ច្រវាក់អញ្ចឹងអាត្មាធ្លាប់ជួបញាតិញោមខ្លះដែរដែលគាត់ខឹងទៅវាយមុងម៉ាំងផុងផាំងចុងក្រោយ គេដកសាក់ចេញពីស្មាហើយជាប់គុកជាប់ច្បាក់កូនប្រពន្ធនេះធ្លាក់ខ្លួនអត់មានអ្នកជំហរក្នុងគ្រួសារហ្នឹងដោយសារកំហឹងវាធ្វើឲ្យមានសេចក្តីសោកអញ្ចឹងនេះព្រះអង្គសម្ដែងថាកោធៈសមតៈសមតោអាយសក្យ៉ាងនិកេចតិព្រះអង្គថាអ្នកស្រវឹងសុបដោយសេចក្តីក្រោធតែងដល់នៅភាពជាអ្នកឥតយោស័កចងេងចងាងនិយាយអត់ដឹងក្បាលដឹងកន្ទុយអត់ចេះគោរពគេអត់ចេះគោរពឯងអាហ្នឹងវាអាប់យោសអត់មានគេស្រឡាញ់គេចូលចិត្តទេកិត្តិយសគេឈ្មោះទៅណាក៏មិនល្អដែរអញ្ចឹងយើងព្យាយាមគ្របសង្កត់រក្សាកាយវាចាឲ្យបានល្អតាមរយៈមានខន្តីគ្រប់គ្រងចិត្តរបស់យើងនេះព្រះអង្គសម្ដែងថាបច្ឆាសោវិកតេកោធេអកាំងតធោវតបតិខាងក្រោយពេលសេចក្តីក្រោធនឹងរលត់បាត់ទៅអ្នកក្រោធនោះរមែងក្តៅក្រហាយដូចត្រូវភ្លើងឆេះអញ្ចឹងដំបូងឡើយដូចឆ្ងាញ់មាត់ជេរគេម៉ាំងម៉ាំងម៉ាំងអូបើក្នុង Facebook រងថ្ងៃវិញចាក់ទៅបាញ់ចាក់ទៅចាក់មកជេរជ្រះឆ្អេះដាក់គ្នាអញ្ចឹងទៅប៉ុន្តែក្តៅក្រហាយគិតខ្វល់ចាំមើលអញតវាមិនម៉េចអាហ្នឹងដូចយើងដុតខ្លួនឯងអញ្ចឹងបានព្រះអង្គសម្ដែងពៀមរងាប់ដោយការមិនចងពៀនឹងឯងបើយើងបាចភ្លើងទៅបាចភ្លើងមកវាអត់ចេះរលត់ទេនេះព្រះអង្គសម្ដែងថាកោថជាតោបរាភវោអ្នកមានសេចក្តីក្រោធកើតហើយជាអ្នកវិនាសវិនាសដោយជាក់ស្ដែងនឹងបើយើងឆ្លោះប្រកែកទាស់តែងទៅបែកបាក់ពីគ្រួសារបើវាយទាត់ធាក់គេទៅបងលុយឲ្យបលិសឲ្យគេចឹងទៅអស់ហើយវិនាសហើយបើត្រូវមានតំណាក់តំណងអីរកស៊ីឆ្លោះគ្នាលែងបានរកស៊ីជាមួយគ្នាទៅហើយបើនិយាយឲ្យជ្រៅទៅគឺវិនាសកុសលធម៌ខាងក្នុងលែងមានចិត្តបុណ្យចិត្តកតញ្ញូអីកើតហើយពីព្រោះកំហឹងហ្នឹងវាទៅបំផ្លាញកុសលហ្នឹងអស់ហើយចឹងជាសរុបមកវិញគឺយើងត្រូវមានសតិស្មារតីដើម្បីដូចរក្សាកុំឲ្យអាកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងបើមិនចឹងទេយើងក្លាយទៅជាទាសកបំរើកំហឹងវាប្រើឲ្យយើងនិយាយជេរវាយទាត់ធាក់ធ្វើអំពើអាក្រក់បាបកម្មធ្លាក់នរកធ្លាក់ប្រែតដោយសារយើងជាទាសករបស់កំហឹងយើងមិនអាចលះភ្លាមបានទេប៉ុន្តែត្រូវការអប់រំខ្លួនឯងការជួយពីអ្នកដទៃជុំវិញខ្លួនការវឹកហាត់ចិត្តឲ្យបានរឿយៗហ្នឹងយើងដោះខាត់ក្អែលស្នឹមនឹងទីម្ដងយើងបានស្រាលពីកំហឹងហើយយើងក៏បានសុខច្រើនដែរអនុមោទនាថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអ្នកណាខាត់បានទេនៅពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរដល់ពេលត្រូវគេងត្រូវសម្រាកជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អក៏ទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យនៅថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងពេលខ្លះបុណ្យឲ្យផល ពេលខ្លះបាបឲ្យផលអ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូច្នោះឯងជាមនុស្សខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខយ៉ាងច្រើនមិនខានចិត្តនឹងវាមានតួនាទីដឹងរឿងនេះរឿងនោះហើយប៉ុន្តែបើយើងមិនប្រយ័ត្នប្រយែងមិនមានស្មារតីជួយរក្សាទេវាដើរដឹងរឿងទៅពីទៅពីវាដើរគិតរឿងទៅប្រេះទៅផ្ដាស់អានឹងធ្វើឲ្យចិត្តនឹងរវើរវាយច្រើនស្មុគស្មាញច្រើនកើតទុក្ខច្រើនដែរឧទាហរណ៍ថាយើងចេះតែបដោយចិត្តឲ្យស្ដាយរឿងដែលកន្លងហួសទៅហើយចេះតែស្ដីបន្ទោសខ្លួនឯងមិនសមចឹងសោះមិនគួរសោះបើចេះទៅមានអីមកពីវានឹងបានចឹងអានឹងយើងបដោយចិត្តឲ្យទៅរស់នៅក្នុងអតីតកាលយើងបដោយឲ្យខ្មោចអតីតកាលមកលងចិត្តរបស់យើងអញ្ចឹងយើងអត់បានសុខទេពីព្រោះអារម្មណ៍ហ្នឹងវាមានមេរោគមកជាមួយមេរោគហ្នឹងតាមពិតទៅវានៅក្នុងចិត្តរបស់យើងគ្រាន់តែមានស្អីមកប៉ះបន្តិចទៅវារើឡើងវិញវាក្តៅវាកាហាយវាស្ដាយវាមួម៉ៅអញ្ចឹងទៅអញ្ចឹងតើតែយើងរៀនមានស្មារតីកំណត់ដឹងថាអូចិត្តអញគិតរឿងអតីតរឿងនឹងហួសហើយបើទោះជាយើងស្ដាយកើតទុកទៅក៏កែបានដែរអញ្ចឹងកាត់វាយកសតិជាអ្នកតាមដានហើយបញ្ញាមកកាត់ជាក្បិតកាត់កុំឲ្យវាតេនតាយយើងចាត់ទុកថាវាជាផលបាបទៅចោះអញ្ចឹងទៅមុខទៀតអញ្ចឹងក្បិតបញ្ញានោះមកកាត់ហើយបើចិត្តនឹងវាស្ថិតនៅក្នុងអារម្មណ៍ល្អឧទាហរណ៍ថាក្នុងធម៌ក្នុងសមាធិឬក៏ពិចារណាដល់អំពើល្អដែលយើងបានធ្វើហើយសប្បាយចិត្តទៅនឹកដល់ព្រះពុទ្ធពធព្រះសង្ឃនឹកដល់មេដាបិតាអីចឹងទៅយើងសប្បាយចិត្តយើងដឹងថាចិត្តរបស់យើងស្ថិតនៅក្នុងផ្លូវត្រូវហើយយើងជំរុញបន្ថែមស្មារតីដឹងថាដើរក្នុងផ្លូវត្រូវបញ្ញាជួយ រុញឲ្យដំណើរចិត្តនឹងដើរឲ្យមកសែបគប់មិត្តល្អឲ្យចេះស្ដាប់ធម៌ឲ្យឧស្សាហ៍រំលឹកគុណពុទ្ធធម៌ប្រសង់ឲ្យឧស្សាហ៍នឹកដល់អំពើល្អដែលបានធ្វើហើយឲ្យមានសទ្ធាឲ្យមានមេត្តាឲ្យមានខន្តីអញ្ចឹងបញ្ញានឹងជួយរុញទៅអញ្ចឹងប៉ុន្តែនៅក្នុងជីវិតហ្នឹងវាមានរឿងដែលនាំឲ្យក្តៅក្រហល់ក្រហាយហ្នឹងច្រើនឧទាហរណ៍ពាក្យសម្ដីអ្នកដតីរឿងគេខ្ចីលុយមិនសងគេឌឺគេដងរឿងចំណែននិន្ទាឈ្នានេះពីអ្នកដតីអីចឹងទៅហើយបើយើងយកចិត្តទៅតាមដានរឿងចឹងនេះថាអញ្ចេះនោះថាអញ្ចោះអូអាហ្នឹងយើងយើងទៅតោងអារម្មណ៍ហ្នឹងហើយអារម្មណ៍ហ្នឹងវាមានមេរោគហើយអញ្ចឹងវាឆ្លងមកយើងហើយអញ្ចឹងតោះតែយើងប្រយ័ត្នប្រយែងបើទទួលរឿងមិនល្អអាហ្នឹងធ្វើម៉េចទេជីវិតហ្នឹងវាមានចឹងហើយវាមានល្អខ្លះមិនល្អខ្លះចឹងហើយធម្មតាទេទ្រាំទៅមុខទៀតទៅដោះស្រាយទៅអាហ្នឹងកុំឲ្យយើងក្តៅក្រហាយមួម៉ៅនឹងរឿងដែលកើតឡើងអាហ្នឹងយើងកើតទៅជារឿងល្វើល្វាយកើតទុកមិនសុខចិត្តពិបាកឯងអាហ្នឹងតើបច្ចុប្បន្នហ្នឹងគាត់ត្រូវដោះស្រាយពេលបច្ចុប្បន្នអនាគតទៅទៀតឧទាហរណ៍រឿងដែលមិនទាន់មកដល់អញ្ចឹងអ្នកខ្លះមិនសមចិត្តភ័យព្រួយច្រើនពេកក៏វាធ្វើឲ្យរំខានផ្លូវចិត្តធ្វើអីអត់កើតគិតតែដេកភ័យអញ្ចឹងតើមានសតិតាមដានចិត្តមានស្មារតីជួយពយល់ចិត្តកុំឲ្យវាលួងនៅក្នុងផ្លូវខុសទាញឲ្យវាតម្កល់នៅក្នុងផ្លូវត្រូវសមាធិក្នុងធម៌ពយល់ចិត្តនឹងកុំឲ្យកើតទុក្ខអានឹងយើងមិនសូវរវើរវាយខ្លាំងទេបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍ យូរយូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខាន។